ដែលសេចក្តីពិតកើតឡើងនៅក្នុងចិត្តរបស់មនុស្សសត្វទាំងឡាយអ្វីៗគ្រប់យ៉ាងគឺមានតែចិត្តមានតែចិត្តទេជាអ្នកបញ្ជានៅសត្វលោកមានតែចិត្តទេដែលដឹកនាំសត្វលោកដោយព្រះពុទ្ធដីកាមកកន្លែងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាចិត្តទេននិយតិលោកោសត្វលោកនឹងត្រូវចិត្តជាអ្នកដឹកនាំសត្វលោកត្រូវចិត្តជាអ្នកដឹកនាំដឹកនាំយ៉ាងម៉េចដឹកនាំឲ្យទៅល្អក៏ចិត្តជាអ្នកដឹកនាំសភាវៈដឹកនាំឲ្យទៅអាក្រក់ក៏ចិត្តជាអ្នកដឹកនាំអញ្ចឹងពេលណាដែលយើងធ្វើអាក្រក់ដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីសភាវៈទាំងអស់នោះគឺចិត្តចិត្តទាំងអស់ជាអ្នកដឹកនាំពេលណាដែលយើងធ្វើអាក្រក់ក៏ដូចគ្នាចិត្តប៉ុណ្ណោះជាអ្នកដឹកនាំមិនមែនសភាវៈដតីមិនមែនសត្វមិនមែនបុគ្គលណាជាអ្នកដឹកនាំទេហើយក្នុងខណៈដែលយើងឃើញរូបដឹងក្លិនដឹងរសដឹងផតពៈក្នុងខណៈដែលឃើញរូបដឹងក្លិនដឹងរសដឹងផតពៈទាំងអស់នោះត្រឹមតែជាសភាវៈដែលកើតឡើងហើយក៏រលត់ទៅឥឡូវយើងមើលទាំងអស់គ្នាក្នុងខណៈដែលឃើញរូបអ្វីមួយរូបអ្វីមួយដែលមានពណ៌សក្តីពណ៌ខ្មៅក្តីដែលមានពណ៌សក្តីពណ៌ខ្មៅក្តីនឹងរូបហើយសភាវៈដែលទៅឃើញនោះគឺចក្ខុបានន័យថាភ្នែករូបដែលមកប៉ះពាល់នឹងភ្នែករូបដែលមកប៉ះពាល់ជាមួយនឹងចក្ខុប្រសាទគឺភាពថ្នាក់ភាពខ្លានៃក្របភ្នែករបស់យើងបានចក្ខុវិញ្ញាណចិត្តនឹងឯងកើតឡើងចក្ខុវិញ្ញាណចិត្តកើតឡើងហើយរូបនឹងគឺជារូបស្រីរូបប្រុសរូបដែលមានពណ៌សពណ៌ខ្មៅពណ៌លឿងពណ៌ក្រហមទេតើរូបទាំងអស់ហ្នឹងគឺត្រូវចិត្តនឹងជាអ្នកដឹងចិត្តជាអ្នកដឹងហើយកាលណាដែលចិត្តឃើញកាលណាដែលភ្នែកឃើញរូបដែលជាទីស្រឡាញ់ជាទីពេញចិត្តរូបដែលស្អាតហ្នឹងគឺរូបដែលជាទីស្រឡាញ់ជាទីពេញចិត្តពេលនោះលោភៈចិត្តសម្រាប់ពុទ្ធជនលោភៈចិត្តដែលជាសោមនស្សក្តីពេលខ្លះក៏ពេលខាងក្តីក៏កើតឡើងដែរកើតឡើងក៏ប្រាថ្នាចង់បានដល់ពេលប្រាថ្នាចង់បានទៅរកវិធីសាស្ត្រដទៃដើម្បីចាប់យករូបដែលខ្លួនស្រឡាញ់ដែលខ្លួនប្រាថ្នាយកមកដាក់ក្នុងខ្លួនឃើញទេអ្វីទៅដែលនាំឲ្យលោភៈកើតឡើងគឺចក្ខុគឺចក្ខុក្របភ្នែកគឺក្របភ្នែកនាំឲ្យលោភៈកើតឡើងហើយមួយទៀតពេលណាដែលយើងសុំក្លិនរូបពេលណាដែលយើងឮសំឡេងសំឡេងល្អសំឡេងដែលពីរោះយើងស្ដាប់ទៅជាទីពេញចិត្តជាទីប្រាថ្នាតែពេលសំឡេងនឹងជាទីពេញចិត្តជាទីប្រាថ្នាសម្រាប់យើងហើយពេលហ្នឹងចិត្តអីគេកើតឡើងលោភៈកើតឡើងដល់ពេលលោភៈកើតឡើងយ៉ាងម៉េចប្រាថ្នាចង់បាននៅសំឡេងដែលពីរោះដែលជាទីប្រាថ្នាហ្នឹងយកមកស្ដាប់យកមកដើម្បីស្ដាប់ដល់ពេលប្រាថ្នាអញ្ចឹងទៅជាសុខឬជាទុក្ខជាទុក្ខវាអត់ប្រព្រឹត្តទៅដើម្បីសេចក្តីសុខទេលោភៈហ្នឹងពីព្រោះលោភៈគឺជាក្រុមអកុសលធម៌ណាហើយមួយទៀតក្លិនពេលណាដែលយើងធំក្លិនក៏អូក្លិនជាទីស្រឡាញ់ជាទីប្រាថ្នាអ្នកខ្លះធំក្លិនប្រភេទនេះទៅអ្នកខ្លះធំក្លិនប្រភេទនោះទៅដល់ពេលសេចក្តីពេញចិត្តរៀងរៀងខ្លួននៃក្លិនទាំងអស់ហ្នឹងកើតឡើងហើយក៏ប្រាថ្នាដល់ពេលប្រាថ្នាអញ្ចឹងទៅចិត្តអីគេកើតឡើងលោភៈកើតឡើងហើយដល់ពេលស្វែងរកនៅក្លិនដើម្បីឲ្យច្រមុះហិតហ្នឹងជាទុក្ខពីមិនមែនសុខទេណាហ្នឹងក្លិនរសដូចគ្នាដែរពេលណាដែលពលត្រូវជាមួយនឹងរសឆ្ងាញ់រសឆ្ងាញ់ក៏ប្រាថ្នានៅរសឆ្ងាញ់ឆ្ងាញ់យកមកឲ្យនរណាគេយកមកឲ្យដាតលិតយកមកឲ្យដាតលិតដល់ពេលស្វែងរកនៅរសដែលខ្លួនឆ្ងាញ់រសដែលខ្លួនពេញចិត្តហ្នឹងក៏លោភៈកើតឡើងហើយក៏កើតទុក្ខចង់បានបើថាបានមកក៏រីករាយព្រោះលោភៈហ្នឹងឯងរីករាយដោយអំណាចលោភៈដល់ពេលមិនបានមកក៏ទោមរំទោសៈហ្នឹងក៏កើតឡើងទៅភាពខឹងក្រំក៏កើតឡើងទៅហើយមួយទៀតផតពៈការពាល់នៅអារម្មណ៍តាមកាយតែខ្លះឃើញនៅរបស់ល្អល្អដូចជាពូកដូចជាផ្នែកកម្រាលដេកល្អល្អចូលចិត្តផ្ទះសម្បែងល្អល្អតិចមានទិនតិចក៏ពេញចិត្ត ដល់ពេលពេញចិត្តនឹងស្វែងរកថាស្វែងរករបស់ទាំងអស់នឹងមកឲ្យអ្នកណាគេគឺដើម្បីឲ្យកាយនឹងបាក់ទោឲ្យកាយនឹងបាក់ទោហើយដល់ពេលកាលស្វែងរកបានមកហើយនឹងដល់ពេលបានមកតាមសេចក្តីប្រាថ្នារបស់ខ្លួននឹងលោភៈក៏កើតឡើងត្រេកអររីករាយដល់ពេលអត់បានតាមសេចក្តីប្រាថ្នារបស់ខ្លួននឹងទោសៈកើតឡើងទៀតឃើញឃើញសត្វទាំងឡាយវិលវល់តែនៅក្នុងរូបសំឡេងក្លិនរសបតពៈកើតលោភៈសេចក្តីចង់បានក៏នៅក្នុងរូបសំឡេងក្លិនរសបតពៈដល់ពេលកើតទោមនស្សសេចក្តីមិនពេញចិត្តសេចក្តីថ្នាំងថ្នាក់ក៏ព្រោះតែរូបសំឡេងក្លិនរសបតពៈឃើញទេអត់មានអ្នកណាអត់មានសត្វអត់មានបុគ្គលអត់មានស្រីមានប្រុសណាជាអ្នកប្រាថ្នាទេសភាវៈទាំងអស់នឹងពេលដែលលោភៈកើតឡើងក៏ត្រឹមតែជាសភាវៈលោភៈកើតឡើងហើយក៏រលត់ទៅវិញទៅអដល់ពេលខណៈដែលទោសៈកើតឡើងហើយក៏ទោសៈកើតឡើងទៅហើយក៏រលត់ទៅវិញទៅអត់ថិតទេអត់ទៀងទាត់ទេអត់ថិតទេអត់ទៀងទាត់ទេអញ្ចឹងសភាវៈទាំងអស់ហ្នឹងគឺក្របរដោះសត្វលោភៈទោសៈណាលោភៈទោសៈមោហៈសភាវៈទាំង3ហ្នឹងក្របរដោះសត្វតាំងពីព្រឹករហូតដល់ព្រលប់ទៅវិញអញ្ចឹងសត្វប្រភេទជនដែលមិនបានសិក្សានៅបរិយត្តិធម៌មិនបានសិក្សានៅធម៌របស់ព្រះសម្មាសម្ពុទ្ធជាពិសេសគឺព្រះអភិធម្មនោះគឺអញ្ចឹងឯងព្រឹកឡើងខំស្វែងរកដើម្បីបំពេញចំណង់ដើម្បីឲ្យអាយតនៈគឺចក្ខុចក្ខាយតនៈសោតាយតនៈគាណាយតនៈកន្ធាយតនៈរសាយតនៈបតាពិយតនៈហ្នឹងប៉ះទប់ប៉ះពាល់ដល់ពេលបានមកតាមសេចក្តីប្រាថ្នាចិត្តហ្នឹងក៏រីករាយទៅដល់ពេលមិនបានមកតាមសេចក្តីប្រាថ្នាហ្នឹងចិត្តក៏ទោមនស្សទៅវិញទីអញ្ចឹងណាអពេលណាដែលមករៀនធម៌អញ្ចឹងក្នុងខណៈដែលមករៀនធម៌ជិះម៉ូតូជិះម៉ូតូមកក្តៅខ្លះដើរមកក្តៅក៏ទោមនស្សនឹងថ្ងៃនឹងទៀតដែរអញ្ចឹងការដែលសិក្សានៅព្រះធម៌ហ្នឹងគឺមានប្រយោជន៍ត្រង់ថាកំណត់ដឹងក្នុងខណៈដែលកំណត់ដឹងនឹងឯងឈ្មោះថាលះបង់ឧទាហរណ៍ថាយើងចង់បាននៅអ្វីមួយចិត្តដែលចង់បានចិត្តអីទេញាតិញោមលោភៈចិត្តចង់បានគឺចិត្តលោភៈដល់ពេលចង់បាននៅអ្វីមួយពេលនឹងយើងកំណត់ដឹងថាត្រឹមតែជាលោភៈទៅពេលនឹងឈ្មោះថាលះបង់នៅលោភៈហើយពីព្រោះយើងស្គាល់នៅលោភៈច្បាស់អញ្ចឹងដើម្បីឲ្យកំណត់ដឹងបានមានតែយើងសិក្សាថាអ្វីទៅដែលជាលោភៈអ្វីទៅដែលជាទោសៈអញ្ចឹងអ្វីទៅដែលជាលោភៈអ្វីទៅដែលជាទោសៈខ្លះកាន់រំពាត់កាន់ដំបងវ័យកូនសិស្សវ័យកូនវ័យកូនសិស្សហាគោលបំណងវ័យដើម្បីអីដើម្បីឲ្យល្អដើម្បីឲ្យត្រង់ក្នុងខណៈដែលមុននឹងវ័យហើយនឹងវ័យរួចហើយចិត្តករណាអាណិតអាសូរចង់ឲ្យក្មេងនឹងខូចប៉ុន្តែក្នុងខណៈដែលយាដំបងយារំពាត់វ័យហ្នឹងជាចិត្តអីគេញោមទោសាឃើញទេណាបែងចែកដាច់ណាញោមវ័យស្រឡាញ់វ័យដោយសេចក្តីករណាអត់ទេមុននឹងវ័យនឹងវ័យរួចហើយគឺករណាហ្នឹងឯងកើតឡើងប៉ុន្តែក្នុងខណៈដែលលើកដំបងវ័យបែកបែកបែកហ្នឹងគឺជាចិត្តអីគេទោសាកើតឡើងអញ្ចឹងរស់នៅពុទ្ធជនបើពុទ្ធជនយើងរស់នៅដោយចិត្ត3យ៉ាងហ្នឹងឯងបើមិនលោភៈក៏ទោសៈបើមិនទោសៈក៏មោហៈ3យ៉ាងហ្នឹងឯងហើយក៏ស្លាប់ទៅវិញទៅកើតមកក៏ដោយ3យ៉ាងហ្នឹងហើយក៏ស្លាប់ទៅវិញទៅអញ្ចឹងណាញោមអញ្ចឹងខុសគ្នាពីព្រះអរិយៈទាំងឡាយព្រះអរិយៈទាំងឡាយមានសតាបានជាដើមហ្នឹងលោកមានដែរលោភៈទោសៈប៉ុន្តែមិនមែនជាលោភៈទោសៈដ៏ក្រោធគ្រាតដែលអាចនាំយើងទៅកាន់អបាយភូមិបានក៏លោកមានការចិញ្ចឹមជីវិតដែរអញ្ចឹងដើម្បីថាស្គាល់នៅលោភៈទាំងអស់ហ្នឹងគឺយើងត្រូវសិក្សាយើងត្រូវកំណត់ដឹងពេលណាដែលលោភៈកើតឡើងអូនេះលោភៈកើតឡើងទៅពេលណាដែលចិត្តចង់បានកើតឡើងត្រឹមតែជាចិត្តចង់បានកើតឡើងយើងកំណត់ដឹងកំណត់ដឹងអញ្ចឹងអពេលណាដែលឃើញរូបអូនឹងត្រឹមតែជារូបតាបើសិនថាយើងកំណត់ដឹងអញ្ចឹងខ្ញុំអត់ឃើញមានរូបស្រីរូបប្រុសអីគួរឲ្យជប់ជំពាក់គួរជាទីប្រាថ្នានោះទេឃើញត្រឹមតែជារូបនឹងឯងហើយក៏បាត់បង់វិញទៅអញ្ចឹងណាឧទាហរណ៍ថាយើងឃើញរូបអ្វីមួយដែលស្អាតដែលជាទីប្រាថ្នាសម្រាប់យើង ឡានទៅចុះឬមួយក៏រូបបរោះរូបស្ត្រីទៅដល់ពេលយើងឃើញទៅយើងបាត់បង់សតិសតិថ្នាក់សតិប្បដ្ឋានបាត់បង់ដល់ពេលបាត់បង់អញ្ចឹងទៅយើងឃើញអីគេឃើញស្រីឃើញប្រុសឃើញឡានឃើញម៉ូតូប៉ុន្តែសតិថ្នាក់សតិប្បដ្ឋានកើតឡើងសតិថ្នាក់សតិប្បដ្ឋានកើតឡើងដល់ពេលឃើញរបស់ទាំងអស់នឹងឃើញត្រឹមតែជារូបឃើញត្រឹមតែជាសភាវៈដែលកើតឡើងហើយក៏រលត់ទៅវិញអត់ថិតថេរតាំងនៅទេបាត់បង់ទៅវិញទៅអញ្ចឹងនឹងរូបស្អាតចំណែកឯរូបមិនស្អាតក៏ដូចគ្នាដែរបងពេលណាដែលឃើញរូបមិនស្អាតក៏ត្រូវកំណត់ដឹងថានឹងរូបមិនស្អាតទេអត់ទេនឹងត្រឹមតែជារូបទេរូបកើតឡើងហើយក៏រលត់ទៅវិញទៅអញ្ចឹងកំណត់ដឹងអញ្ចឹងប្រសិនបើថាយើងបណ្ដោយទៅតាមចិត្តដែលបានកំណត់ដឹងណាឃើញស្អាតកើតឡើងឃើញរូបស្អាតដែលមានក៏លោភៈកើតឡើងឃើញរូបដែលមិនស្អាតក៏ទោសៈកើតឡើងអញ្ចឹងណាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងបិដកនៅក្នុងបិដកលេខ24អង្គសម្ដែងថាម៉េចឧណោលោកោអតិតោតណ្ហាទាសសត្វលោកខ្វះរហូតឧណោលោកោខ្វះរហូតអតិតោក្តៅអត់តិចទេក្តៅដោយលោភៈការចង់បានក្តៅដោយទោសៈផងក្តៅដោយមោហៈផងហើយតណ្ហាទាសជាទាសៈរបស់តណ្ហាជាអាយ៉ងរបស់តណ្ហាយើងនិយាយចំអញ្ចឹងណាថាតណ្ហាគឺលោភៈហ្នឹងឯងប្រាថ្នាឲ្យចង់ទៅនេះវាទៅតាមចិត្តរបស់មនុស្សយើងអូលោភៈបញ្ជាថាឲ្យទៅត្រូវការនេះទៅតាមលោភៈបញ្ជាឲ្យទៅផ្សារត្រូវការរបស់នេះរបស់នោះទៅតាមលោភៈបញ្ជាលោភៈបញ្ជាឲ្យទៅនេះទៅតាមទោសៈបញ្ជាឲ្យទៅនោះទោសៈបញ្ជាឲ្យទៅសម្លាប់គេក៏ទៅតាមទោសៈបញ្ជាឲ្យខឹងគេក៏ខឹងតាមទោសៈបញ្ជាឲ្យទៅដុតផ្ទះបំផ្លាញគេទៅនិយាយដើមគេទៅមូលបង្កាច់គេអ្នកដទៃក៏ទៅតាមទៀតឃើញទេឃើញជាអាយ៉ងរបស់តណ្ហាទេឃើញច្បាស់កលែកណាសត្វលោកច្បាស់កលែកវាមានមេនៅក្នុងនឹងមួយមួយញោមមនុស្សម្នាក់ម្នាក់វាមានមេគេហៅថាស្រាច់ក្រាំង3នៅនឹងលោភៈទោសៈមោហៈឆ្លាស់គ្នាគ្រប់គ្រងក្នុងនគរមួយមនុស្សម្នាក់ម្នាក់អញ្ចឹងបើមិនលោភៈកើតឡើងក៏ទោសៈបើមិនទោសៈកើតឡើងក៏មោហៈតែប៉ុណ្ណឹងហើយក៏អស់ទៅសូន្យទៅហើយក៏កើតឡើងអស់ទៅសូន្យទៅតាំងពីកើតរហូតដល់ស្លាប់នៅរចិត្តហ្នឹងឯងប្រទេសជនយើងភាគច្រើនដល់ពេលរដូវខែបុណ្យខែទានហ្នឹងបានមកវត្តបន្តិចបន្តួចកុសលចិត្តកើតឡើងមួយភ្ញាក់កើតឡើងភ្ញាក់ក៏រលត់ទៅវិញដែរក្រៅពីហ្នឹងនៅដោយអកុសលនៅដោយចិត្តបាបមានអញ្ចឹងក៏យើងញោមមើលចិត្តអកុសលក៏អកុសលចិត្តទាំងអស់មានប៉ុន្មានដួងញោមអកុសលចិត្តទាំងអស់មានប៉ុន្មានដួងមាន12ដួងចែកចេញជាប៉ុន្មានក្រុម3ក្រុមក្រុមទី1គឺលោភៈមូលចិត្ត8ដួងក្រុមទី2គឺទោសៈមូលចិត្ត2ដួងក្រុមទី3គឺមោហៈមូលចិត្ត2ដួងអញ្ចឹងសរុបទៅឃើញប៉ុន្មានដួង12ដួងអញ្ចឹងចិត្តទាំង12ដួងនេះជាធម្មជាតិដែលទាញសត្វឲ្យឡើងទៅលើឬមួយក៏ជាធម្មជាតិទាញសត្វឲ្យធ្លាក់ទៅក្រោមធ្លាក់ទៅក្រោមធ្លាក់ទៅកន្លែងណាខ្លះគឺអបាយភូមិ4អបាយភូមិ4មានអ្វីខ្លះនរកប្រែតអសុរកាយដេរិឆាឯវាអញ្ចឹងហើយលោភៈហ្នឹងជាធម្មជាតិទាញសត្វឲ្យទៅកើតក្នុងទីណាញោមឲ្យទៅកើតប្រែតដល់ពេលទោសៈជាធម្មជាតិញ៉ាំងសត្វឲ្យទៅកើតក្នុងទីណានរកដល់ពេលមោហៈមោហៈញ៉ាំងសត្វឲ្យទៅកើតក្នុងទីណាដេរិឆាដល់ពេលមានអ្នកភាពរឹងត្អឹងរឹងរូសនឹងនាំសត្វឲ្យទៅកើតក្នុងទីណាអសុរកាយឃើញណាយើងរៀនអំពីផ្លូវហ្នឹងញោមអូយើងសួរមើលខ្លួនឯងអាត្មាអញជាមនុស្សសម្បូរទៅដោយលោភៈឬមួយក៏សម្បូរទៅដោយទោសៈយើងសួរខ្លួនឯងឲ្យបានរីរាយបើសិនថាយើងមានចិត្តសម្បូរទៅដោយលោភៈអូចិត្តហ្នឹងនាំអញទៅកើតជាប្រែតដែរអូពេលណាដែលចិត្តសម្បូរទៅដោយទោសៈយើងត្រូវដឹងថាអូចិត្តហ្នឹងកំពុងតែនាំអាត្មាអញឲ្យទៅកើតក្នុងនរកទៀតណាអូពេលណាដែលចិត្តសម្បូរដោយមោហៈមិនដឹងល្ងិតល្ងង មិនចង់រៀនមិនចង់សូត្រមិនចង់សាកសួរមិនចង់ពិភាក្សាឃើញគេអ្នកចេះអ្នកដឹងដែលកិច្ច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 អានឹងនាំសត្វឲ្យទៅកើតក្នុងទីណានិរិឆានដល់ពេលអញ្ចឹងទៅយើងកំណត់ដឹងយើងឲ្យមានភ័យអញ្ចឹងណាអានឹងគឺសម្រាប់លោភៈទោសៈចំពោះលោភៈដែលនាំឲ្យទៅកើតប្រែតហ្នឹងគឺលោភៈខ្សោយខ្សោយទេបើលោភៈខ្លាំងក៏នរកដូចគ្នានឹងឯងអញ្ចឹងណាក៏អាត្មាចង់លើករឿងមួយរឿងដែលលោភៈខ្លាំងនាំសត្វឲ្យទៅកើតនរកយ៉ាងម៉េចសម័យមួយព្រះនាងឧបលវណ្ណាធិរីនៅក្នុងសម័យពុទ្ធកាលមានព្រះនាងឧបលវណ្ណាធិរីហ្នឹងមានរូបស្អាតញោមមានរូបស្អាតនៅក្នុងសម័យពុទ្ធកាលមាននារី3នាក់ដែលមានរូបស្អាតដាច់គេទី1គឺព្រះនាងយសោធរាពំពាដែលត្រូវជាភរិយារបស់ព្រះសមណគោតមនៃយើងកាលព្រះអង្គមិនទាន់បួសញោមមួយនឹងលំដាប់ថ្នាក់លេខ1ដល់ពេលលំដាប់ថ្នាក់លេខ2ហ្នឹងគឺព្រះនាងជាអ្នកបតកល្យាណីរូបស្អាតដាច់គេស្ត្រីស្អាតដាច់គេចូលលំដាប់ថ្នាក់លេខ2ដល់ពេលអ្នកដែលចុះលំដាប់ថ្នាក់លេខ3ហ្នឹងគឺព្រះនាងឧបលវណ្ណាកើតក្នុងត្រកូលសេដ្ឋីព្រះនាងឧបលវណ្ណាហ្នឹងគឺត្រូវសេដ្ឋីផងព្រះរាជាផងអ្នកដតីមកស្រីដឹងប៉ុន្តែអត់យកទេអត់ស្រឡាញ់គាត់ថាអត់ស្រឡាញ់អត់ចង់បានគាត់ហ្នឹងមានរូបស្អាតស្អាតយ៉ាងម៉េចដែរយោឧបលប្រែថាផលិតហ្នឹងយោគាត់ដើមផលិតណារូបរាងកាយរបស់គាត់ស្អាតដូចជាដើមផលិតអត់ដូចជាផ្កាផលិតយ៉ាងហ្នឹងផ្កាផលិតណាស្អាតណាស់ហើយទៅលុបមិនស្គមពេកមិនស្គមពេកមិនផត់ពេកអញ្ចឹងមានគេស្រឡាញ់ច្រើនដល់ពេលគេស្រឡាញ់ច្រើនគេចូលស្ដីមិនដឹងអត់យកញាតិណាបៃតាចេះតែបង្ខំឲ្យយកប៉ុន្តែអត់យកទេអត់ស្រឡាញ់គាត់ថាខ្ញុំអត់ស្រឡាញ់ដល់ពេលអញ្ចឹងទៅថ្ងៃមួយសុំឪពុកម្ដាយទៅបួសសុំឪពុកម្ដាយទៅបួសឪពុកម្ដាយក៏ថាបើចង់ទៅក៏ទៅទៅឪពុកម្ដាយក៏អនុញ្ញាតឲ្យទៅបួសក្នុងសំណាក់ភិក្ខុនីសង្ឃខ្ញុំដឹងហើយមនុស្សស្រីកាលណាដែលទៅបួសហ្នឹងត្រូវមានច្បាប់គេហៅថាដាក់ច្បាប់8យ៉ាងបើធ្វើបានទើបឲ្យបួសហើយមុននឹងប្រព្រឹត្តច្បាប់8យ៉ាងហ្នឹងត្រូវប្រព្រឹត្តសិក្ខាបទ6ឲ្យបាន2ឆ្នាំគឺគេហៅថាសិក្ខាមាណាណាសិក្ខាមាណាប្រព្រឹត្តជាសិក្ខាមាណាឲ្យបាន2ឆ្នាំដល់ពេលប្រព្រឹត្តបានគ្រប់2ឆ្នាំហើយបានឲ្យបួសជាភិក្ខុនីឲ្យសិក្សានៅក្នុងគរុធម៌8យ៉ាងគរុធម៌8យ៉ាងចាំមានឱកាសចាំអាត្មានិយាយពីរឿងហេតុឲ្យកើតភិក្ខុនីហើយនឹងបាត់បង់ភិក្ខុនីទៅវិញដល់ពេលនាងភិក្ខុនីនាងឧបលវណ្ណាធិរីមកបួសក្នុងសំណាក់ភិក្ខុនីទៅមិនយូរប៉ុន្មានយកចូលទៅក្នុងរោងឧបសិនភាសាខ្មែរយើងហៅថាវិហារយកវិហារក្នុងថ្ងៃធ្វើឧបសថ14 15ហ្នឹងចូលទៅដុតទៅទីដុតទៀនដល់ពេលដុតទៀនទៅសម្លឹងនៅភ្លើងហ្នឹងបានជាអារម្មណ៍នៃកសិននៃកម្មដ្ឋានក៏បានសម្រេចរហូតដល់ចតុតិឈានហើយក៏ចម្រើននៅសភាពកើតឡើងរលត់កើតឡើងរលត់នៃសង្ខារទាំងពួងក៏បានសម្រេចជាព្រះអរហន្តទៅថ្ងៃមួយព្រះនាងនឹងទៅបិណ្ឌបាតទៅបិណ្ឌបាតព្រះនាងនៅក្នុងព្រៃតែម្នាក់ឯងដល់ពេលទៅបិណ្ឌបាតទៅត្រឡប់មកវិញមុននឹងព្រះនាងត្រឡប់មកវិញហ្នឹងមាននំម្នាក់មាននំប្រែថាកំឡោះហ្នឹងកំឡោះម្នាក់ដែលធ្លាប់ស្រឡាញ់នាងតាំងពីនៅតាំងពីនាងមិនទាន់បួសហ្នឹងបើលួចស្រឡាញ់នាងអត់ស្រឡាញ់អញទេគុំទុកអញ្ចឹងអត់ស្រឡាញ់អញទេចាំមើលនឹងចាប់លោកបុរសហ្នឹងក៏ចូលទៅក្រោមក្រែក្រោមក្រែរបស់ព្រះនាងហ្នឹងចូលទៅដេកចាំនៅក្រោមក្រែព្រះនាងត្រឡប់មកបានដើរកាត់ពន្លឺថ្ងៃចូលមកក្នុងតូបក្នុងកត់វឹបហ្នឹងគឺងឹតមុខហ្នឹងតាមធម្មតាយោភ្នែករបស់យើងកាលណាដែលនៅក្នុងពន្លឺថ្ងៃយូរពេកចូលមកក្នុងមលុបភ្លាមភ្លាមហ្នឹងគឺងឹតមួយសបកហ្នឹងងឹតមួយរំពេចហ្នឹងភិក្ខុនីហ្នឹងអញ្ចឹងបងភិក្ខុនីហ្នឹងអញ្ចឹងដើរកាត់ពន្លឺថ្ងៃចូលមកក្នុងតូបក្នុងកត់កត់សម័យហ្នឹងមិនមែនកត់ខ្ពស់អីខ្ញុំកត់ជាប់នឹងដីហើយកត់តូចមកល្មមមកខ្លួននៅប្រហែលជាបណ្ដោយកន្លះបណ្ដោយ2ម៉ែត្រអីហ្នឹងហើយទៅតឹងកន្លះម៉ែត្រហ្នឹងបុរសហ្នឹងមកក្រោមមកចាំនៅក្រោមក្រែតែពីពេលនាងចូលមកដល់ងឹតមុខងឹតមុខមកសបកហ្នឹងបុរសហ្នឹងងើបពីក្រោមក្រែមកចាប់លោកចាប់លោកមួយរំពេចបានសម្រេចទៅព្រះនាងអត់ត្រេកអរទេព្រោះព្រះនាងនឹងបានសម្រេចជាព្រះអរហន្តហើយដល់ពេលបានសម្រេចហើយបុរសនឹងបានចាប់រំលោភបានសម្រេចហើយក៏ដើរចេញពីវត្តទៅ ចាប់រំលោភនឹងចិត្តអីគេញោមអង្គធម៌បានដល់គេលោភៈអញ្ចឹងញោមលោភៈហ្នឹងហើយដល់ពេលដើរផុតពីមុខពនាងទៅស្រូបបដ ாய் អីគេស្រូបធរណីស្រូបអឺផែនដីនេះគឺអាចទ្រទ្រង់នៅភ្នំដ៏ធំធេងបានរហូតដល់ភ្នំសនីរុសក៏អាចទ្រទ្រង់បានប៉ុន្តែมันអាចដើម្បីនឹងទ្រទ្រង់នៅបុគ្គលបាបបានទេអញ្ចឹងញោមអញ្ចឹងញាតិញោមកុំធ្វើបាបច្រើនបាបតិចបាបបាបច្រើនហើយកុំធ្វើសោះព្រោះថាផែនដីมันអាចទ្រទ្រង់នៅបុគ្គលបាបបានទេដល់ពេលมันអាចទ្រទ្រង់ចឹងទៅផែនដីនោះស្រូបទៅញោមស្រូបព្រមទាំងដានភ្លើងលោកសម្ដែងថាម៉េចដូចជាសម្ពុតមកខ្ចប់យកទៅញោមណាត់ភ្លើងចប់វឹបស្រូបទៅក្នុងផែនដីវឹបបានទៅក៏ទៅកើតក្នុងអវិជ្ជានរកជាមួយនឹងទេវទត្តហ្នឹងទៅញោមមើលនឹងជាចិត្តអីគេលោភៈលោភៈដែលមានកម្លាំងខ្លាំងហ្នឹងនាំសត្វឲ្យទៅកើតក្នុងទីណាគឺនរកដែរអញ្ចឹងញោមចំណាំទៅផងណាលោភៈដែលមានកម្លាំងខ្សោយខ្សោយទេដែលនាំឲ្យទៅកើតជាប្រែតណាលោភៈដូចជាជាប់ជំពាក់ក្នុងទ្រព្យសម្បត្តិលោភៈដូចជាជាប់ជំពាក់ក្នុងកូនប្រពន្ធផ្ទះសម្បែងរថយន្តអីអីស្លាប់ទៅទៅកើតជាប្រែតនឹងឯងព្រោះជាប់ជំពាក់ញោមក៏ដូចប្រែតខ្លះប្រែតខ្លះស្លាប់ទៅអមនុស្សខ្លះស្លាប់ទៅកើតជាប្រែតព្រោះការជាប់ជំពាក់នៅក្នុងទ្រព្យសម្បត្តិរបស់ខ្លួនឯងអញ្ចឹងណាជាប់ជំពាក់នៅក្នុងទ្រព្យសម្បត្តិនៅវិលវល់វិលវល់នឹងឯងខ្លះដូចមានរឿងមួយមានរឿងមួយសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅនោះគឺមានប្រែតម្នាក់ជាប់ជំពាក់នៅក្នុងដំបូកដំបូកហ្នឹងគឺវិជាតិមុនគាត់កប់ទ្រព្យសម្បត្តិទុកហ្នឹងកប់ទុកទៅដល់ពេលជាប់ជំពាក់នៅទីហ្នឹងអញ្ចឹងដល់ពេលខ្លះញោមអ្នកខ្លះជាប់ជំពាក់នឹងផ្ទះស្លាប់ទៅកើតជាខ្មោចកើតជាអមនុស្សម្ដុំម្ដុំផ្ទះហ្នឹងឯងហៅថាអមនុស្សគឺកើតជាប្រែតអ្នកណាចូលទៅលេងផ្ទះមិនបានទេទោះនេះទោះនោះអញ្ចឹងណានឹងហួងហែងហួងហែងហ្នឹងនាំឲ្យកើតជាប្រែតនេះគឺលោភៈទាំងខ្សោយខ្សោយតែទេដែលនាំឲ្យកើតជាប្រែតហ្នឹងបើលោភៈមានកម្លាំងខ្លាំងមិនប្រែតទេតែកើតនៅទីណាញោមនរកចំណាំទុកណាចំណាំទុកក៏ឥឡូវពីថ្ងៃមុនយើងសិក្សាដល់លោភៈមូលចិត្ត8ដួងក៏លោភៈមូលចិត្ត8ដួងក្នុង8ដួងហ្នឹងមានសោមនស្សប្រមាណឧបេក្ខាប្រមាណញោមចាំបានណាសោមនស្ស4ឧបេក្ខា4ហើយមានតថេកតសម្បយុទ្ធប្រមាណតថេកតវិបយុទ្ធប្រមាណតថេកតសម្បយុទ្ធ4តថេកតវិបយុទ្ធ4ហើយមានអសង្ខាប្រមាណសសង្ខាប្រមាណហ្នឹងហើយចាំបានគ្រប់គ្នាណាញោមក៏ហ្នឹងហើយសមនស្សសមនស្សវេទនាហ្នឹងបានន័យថាម៉េចញោមបានន័យថាម៉េចសមនស្សវេទនាហ្នឹងគឺចិត្តត្រេកអររីករាយតែពេលឧបេក្ខាឧបេក្ខាប្រែថាម៉េចញោមបង្ើយកន្តាយអញ្ចឹងណាញោមបង្ើយកន្តាយហើយដល់ពេលតថេកតសម្បយុទ្ធហ្នឹងបានន័យថាម៉េចញោមប្រកបដោយតថេដល់ពេលតថេកតវិបយុទ្ធហ្នឹងបានន័យថាម៉េចប្រកបអប្រាចាតថេដល់ពេលអសង្ខារិកៈបានន័យថាម៉េចញោមអត់មានអ្នកបបួលដឹកនាំដល់ពេលសសង្ខារិកៈបានន័យថាម៉េចមានអ្នកបបួលដឹកនាំអឺចិត្តដែលប្រកបជាមួយនឹងតថេហ្នឹងយ៉ាងម៉េចទៅតថេទាំងអស់មាន62មានទេដែលញោមសួរពីម្សិលមិញតថេ62ហ្នឹងមានអ្វីខ្លះទៅគឺតថេដែលអាស្រ័យនៅអតីតជាតិអីហ្នឹងតថេដែលអាស្រ័យគេហៅថាបបណ្តាកបតថេមាន18ដល់ពេលអបរន្តកបតថេហ្នឹងវាមាន44អញ្ចឹង44បូកនឹង18ប្រមាណ62ហើយបបណ្តាបបន្តកបតថេហ្នឹងមានន័យថាម៉េចទៅមានប្រមាណ18គឺទី1ពាក់ព័ន្ធទៅនឹងសសតតថេសសតតថេវាមាន4អញ្ចឹងណាហើយឯកចៈសសតតថេវាមាន4បបណ្តាអន្តានន្តិកតថេមាន4ទៀតទៅដល់ពេលអធិច្ចសមុបណ្ណតថេហ្នឹងមាន2អញ្ចឹង18 ដល់ពេលខាងនោះ42ទៀតហ្នឹងគឺមានអ្វីខ្លះទី1សញ្ញ័យទិដ្ឋិសញ្ញ័យទិដ្ឋិមាន18ដែរអសញ្ញ័យទិដ្ឋិមាន8អសញ្ញ័យសញ្ញ័យទិដ្ឋិមាន16ដែរដល់ពេលអសញ្ញ័យអសញ្ញ័យទិដ្ឋិមាន8ដែរដល់ពេលនេវសញ្ញ័យនេសញ្ញ័យទិដ្ឋិមាន8ដែរដល់ពេលអូជាតទិដ្ឋិមាន7ដែរហើយដល់ពេលដល់ពេលតថធម្មៈនិព្វានទិដ្ឋិហ្នឹងមានប្រហែលមាន5ដែរអញ្ចឹងសរុបទៅ62អញ្ចឹងតថេកតសម្បយុទ្ធហ្នឹងប្រកបនៅក្នុងនឹងឯងប្រកបក្នុងតថេទាំង62ដែលជាហេតុនាំសត្វឲ្យទៅកើតក្នុងអបាយភូមិហើយយ៉ាងម៉េចទៅតថេទាំងអស់ហ្នឹងនិយាយដោយសង្ខេបហ្នឹងនិយាយដោយពំរួមហ្មងគឺសម្គាល់ថាមានខ្លួនហ្នឹងអ្វីៗគ្រប់យ៉ាងមានខ្លួនមានព្រលឹងមានអីហ្នឹងការដែលសម្គាល់ថាមានខ្លួនមានព្រលឹងហ្នឹងសត្វតែជាតថេទាំងអស់យល់ទេញោមមានញោមខ្លះថាស្លាប់ទៅសត្វស្លាប់ទៅមិនប្រចាំជាតិទេព្រលឹងនៅវិលវល់វិលវល់7ថ្ងៃសិនបានសត្វប្រចាំជាតិអាហ្នឹងអត់ត្រូវទេណាញោមសត្វបន្ទាប់ពីស្លាប់ទៅគឺបរិសន្ធិអីណាញោមបរិសន្ធិបានន័យថាការទៀតបន្ទាប់ពីចុះទេគឺបរិសន្ធិតែម្ដងអត់មាននៅយឺតយូរនៅវិលវល់ដូចញាតិញោមថានោះទេអញ្ចឹងណាអ្នកដែលសម្គាល់ថាមានព្រលឹងមានអត្តៈមានអីអីហ្នឹងមានហ្នឹងគឺសិតតែជាតួតថេទាំងអស់ទាំងអស់ហ្នឹងគេហៅថាសត្វតតថេអូជាតតថេអីអីហ្នឹងហើយនៅក្នុងគម្ពីរបត្រៃបិដកភាគច្រើនក៏ដូចពាក់ព័ន្ធនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអោយភិក្ខុសង្ឃកាប់ដើមឈើទេភិក្ខុណាកាប់ត្រូវបាត់បាចិត្តយៈអញ្ចឹងណាថាយ៉ាងម៉េចបានទេព្រះអង្គមិនអោយកាប់ពីព្រោះថាសម័យនឹងឯងភិក្ខុទាំងឡាយនាំគ្នាកាប់ដើមឈើកាប់ដើមឈើទៅមានទេវតានៅនឹងបោះចំទេវតាហើយមនុស្សទាំងឡាយតេះដៀលក៏តេះដៀលតាមភិក្ខុសង្ឃមិនសមបីបើទៅកាប់ដើមឈើទេពីព្រោះដើមឈើហ្នឹងគឺអេកិនទ្រីយ៉ាងជីវ៉ាគេលើកហេតុផលមកអញ្ចឹងណាអេកិនទ្រីយ៉ាងជីវ៉ានេះជីវ៉ាំងជីវ៉ាំងជីវៈជីវៈក្នុងទីនេះមិនមែនប្រែថាមិនមែនប្រែថាការរស់នៅអីទេគឺប្រែថាជីវិតប្រែថាជីវិតណាញោមប៉ុន្តែជីវិតនេះកុំសម្គាល់ថាជីវិតដូចជាមនុស្សរូបជីវិតមានជីវិតយើងកុំយល់អញ្ចឹងជីវិតក្នុងទីនេះគឺប្រែថាព្រលឹងអញ្ចឹងណាញោមប្រែថាព្រលឹងដើមឈើមានជីវិតគេនិយាយថាជីវិតជីវិតហ្នឹងអត្ថន័យរបស់គេគឺសំដៅដល់ព្រលឹងអញ្ចឹងណាញោមព្រោះសម័យដែលព្រះសម្មាសម្ពុទ្ធគង់នៅមនុស្សទាំងឡាយមិនមែនកាន់ពុទ្ធសាសនាទាំងអស់ណានៅសាសនាហិណ្ឌូច្រើនដល់ពេលកាន់សាសនាហិណ្ឌូច្រើនទៅសម្គាល់ថាស្មៅក៏មានជីវិតដើមឈើហ្នឹងក៏មានជីវិតជីវិតក្នុងទីនេះគឺបានដល់ព្រលឹងដើមឈើក៏មានព្រលឹងអញ្ចឹងការយល់អញ្ចឹងយល់ត្រូវទេយោអាហ្នឹងអត់ត្រូវទេសតិជាតថេទាំងអស់បុគ្គលដែលបានសម្រេចនៅសតាហើយមានការយល់ឃើញអញ្ចឹងទៀតណាអត់យល់ឃើញទេពីព្រោះសតាហ្នឹងលះបង់នៅសកាយទិដ្ឋិការសម្គាល់ថាមានខ្លួនមានសត្វមានបុគ្គលមានអ្វីអ្វីមានព្រលឹងមានវិញ្ញាណអញ្ចឹងណាហើយនឹងវិជិកិច្ឆាការសង្ស័យបាទអញ្ចឹងអាត្មាសង្ខេបមេរៀនឲ្យមានប្រមាណប៉ុណ្ណឹងណាឥឡូវយើងសូត្រមេរៀនលោភៈលោភៈចិត្តរបស់យើងតាសូត្រទាំងអស់គ្នាទំព័រទីប្រមាណសូត្របល័យណាព្រោះសម្រាយយើងយល់ទំព័រទី23បើឃើញទាំងអស់គ្នាណាញោមតាមសូត្រណាសមនសសហកតាំងតថេកតសម្បយុតាំងអសង្ខារិកាំងសមនសសហកតាំងតថេកតសម្បយុតាំងសសង្ខារិកាំងសមនសសហកតាំងតថេកតវបយុតាំងអសង្ខារិកាំងសមនសសហកតាំងតថេកតវបយុតាំងសសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតសម្បយុតាំងអសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតសម្បយុតាំងសសង្ខារិកាំង ឧ េ កាសហកតាំងតថេកតាវបយុតាំងអសង្ខារិកាំងឧបេក្ខាសហកតាំង តថេកតាវបយុតាំង សសង្ខារិកាំងតោះញាតិញោមសូត្រ3ចប់ណាលោភៈ8ដួងមកសូត្រនៅមានសូត្រណាតោះញោមចាប់បានមីក្រូនាំសូត្រណាញោមលោកចាស់ក៏បានដែរលោកចាស់ សមនសហកតាំងតថេកតាសម្បយុតាំងអសង្ខារិកាំងសមនសសហកតាំងតថេកតាសម្បយុតាំងសសង្ខារិកាំងកតាំងតថេកតាវបយុតាំងអសង្ខារិកាំងសមនសសហកតាំងតថេកតាវបយុតាំងសសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតាសម្បយុតាំងអសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតាសម្បយុតាំងសសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតាសម្អសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតវបយុតាំងសសង្ខារិកាំងសមនសសហកតាំងតថេកតសម្បយុតាំងអសង្ខារិកាំង សមនសសហកតាំង តថេកតសម្បយុតាំងសសង្ខារិកាំងសមនសសហកតាំងតថេកតវបយុតាំងអសង្ខារិកាំងសមនសសហកតាំងតថេកតវបយុតាំងសសង្ខារិកាំងឧបេក្ខា កតាំងតថេក កតសម្បយុតាំងអសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតសម្បយុតាំងសសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតវបយុតាំងអសង្ខារិកាំងឧបេក្ខា សហកតាំងតថេក កតវបយុតាំងសសង្ខារិកាំងសមនសសហកតាំងតថេកតសម្បយុតាំងអសង្ខារិកាំងសមនសសហកតាំងតថេកតសម្បយុតាំងសសង្ខារិកាំង សមនសសហកតាំង តថេកតវបយុតាំងអសង្ខារិកាំងសមនសសហកតាំងតថេកតវបយុតាំងសសង្ខារិកាំងស វេខាសហកតាំង តថេកតសម្បយុតាំងអសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតសម្បយុតាំងសសង្ខារិកាំង វេខាសហកតាំងតថេកតា វបយុតាំងអសង្ខារិកាំងឧបេក្ខាសហកតាំងតថេកតវបយុតាំងសសង្ខារិកាំង បានហ្នឹងញោមបានណាចាំហើយណើញោមស្តៀងស្តៀងគ្នាហ្នឹងញោមស្តៀងស្តៀងគ្នាលើឡំគ្នាហ្នឹងបាទសំខាន់គឺមិនមិនជាលំបាកអីដូចយ៉ាងកេញផងញោមស្តៀងស្តៀងតែហ្នឹងយ៉ាងកេញលំបាកជាងហ្នឹងញោមយ៉ាងកេញសូមជឿនអ្នកបលក៏យ៉ាប់ទៀតយ៉ាប់ជាងហ្នឹងទៅទៀតប៉ុន្តែនេះស្តៀងស្តៀងគ្នាយើងពិនិត្យសង្កេតពិនិត្យទៅបងហើយនៅក្នុងហ្នឹងសូមបញ្ជាក់ម្ដងទៀតមានសមនោះប៉ុន្មានញោមសមនោះមាន4ឧបេក្ខាមានប៉ុន្មានមាន4អញ្ចឹងតថេកតសម្បយុទ្ធមានប៉ុន្មានតថេកតវបយុទ្ធមានប៉ុន្មានមាន4អញ្ចឹងដល់ពេលអសង្ខាមានប៉ុន្មានសសង្ខាមានប៉ុន្មានបាទហើយសមនោះ4ហ្នឹងនៅដួងទីប៉ុន្មានទីប៉ុន្មានញោមទី1ទី2ទី3ទី4ដល់ពេលឧបេក្ខាទី5ទី6ទី7ទី8អញ្ចឹងញោម ដល់ពេលតថេកតសម្បយុទ្ធហ្នឹងនៅដួងណាដួងណាខ្លះទេញោមដួងទី1ដួងទី2ដួងទី5ដួងទី6យល់អត់ញោមហើយដល់ពេលតថេកតវិបយុទ្ធនៅដួងទីប្រមាណខ្លះដួងទី3ដួងទី4ដួងទី7ដួងទី8ដល់ពេលអសង្ខារិក4ដួងនៅដួងទីប្រមាណខ្លះញោមដួងទី1ដួងទី3ដួងទី5ដួងទី7អានេះដួងទីអីទៀតអស់4ដល់ពេលសសង្ខារិក4ដួងនៅដួងទីណាខ្លះញោមដួងទី2ដួងទី4ដួងទី6ដួងទី8អញ្ចឹងណាញោមលំបាកដែរលំបាកចាំដែរអត់លំបាកផងស្រួលស្រួលណាស្រួលស្រួលនឹងនេះឯលំបាកឥឡូវបើលោកភៈមូលចិត្ត8ដួងយើងរៀនចប់ហើយណាញោមលោកភៈមូលចិត្ត8ដួងរៀនចប់ហើយឥឡូវយើងទៅគេនៅក្នុងអកុសលបែងចែកជា3ក្រុមមែនទេញោមគឺលោភៈមួយក្រុមទោសៈមួយក្រុមមោហៈមួយក្រុមលោភៈមាន8ដួងយើងរៀនចប់ហើយអញ្ចឹងណាញោមយល់ទេណាញោមលោភៈមូលចិត្ត8ដួង8ដួងគឺយើងរៀនចប់ហើយឥឡូវយើងទៅទោសៈមូលចិត្ត2ដួងម្ដងយល់ទេណាញោមទោសៈទោសៈប្រែថាម៉េចដែរញោមទោសៈខឹងក្រោធប្រទុះសរាយសភាវៈនៃទោសៈហ្នឹងគឺខឹងក្រោធប្រទុះសរាយកាលណាដែលកើតឡើងចំពោះបុគ្គលណាម្នាក់ហើយបុគ្គលนั้นគឺមានអាការៈមិនល្អទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងចូលកម្មវិភាង្គសូត្រហ្នឹងសម័យមួយសុភមានុបចូលទៅសួរព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនហេតុអ្វីបានជាសត្វពួកខ្លះកើតមកមានរូបស្អាតមើលទៅគួរឲ្យស្រឡាញ់មើលទៅគួរឲ្យស្រឡាញ់គួរឲ្យចង់រាប់អានណាព្រោះហេតុអ្វីនៅព្រះអង្គហើយសត្វខ្លះកើតមកមានរូបអាក្រក់មិនចង់មើលសោះគ្រាន់តែឃើញមុខគួរឲ្យខ្លាចអាហ្នឹងព្រោះហេតុអ្វីទៅព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ឆ្លើយព្រះអង្គក៏ដោះស្រាយថាមនាលមានលោកបុរសស្ត្រីក្នុងលោកនេះជាអ្នកខឹងក្រោធច្រើនជាអ្នកខឹងក្រោធជាអ្នកចង់គំនុំគុំគួនទុកច្រើនដល់ពេលផលនៃការខឹងក្រោធច្រើននឹងបន្ទាប់ពីស្លាប់ទៅតកើតក្នុងអបាយភូមិ4ហើយឡើងមកអំពីអបាយភូមិ4មកកើតជាមនុស្សនឹងគឺមានរូបអាក្រក់មានរូបមិនស្អាតណាញោមក៏វាថាមានរូបមិនស្អាតហ្នឹងគឺយ៉ាងម៉េចគឺខ្ពស់ពោះពេកទៅហ្មងដងដងអញ្ចឹងញោមនឹងអ្នកដែលខ្ពស់ពោះប្រមាណហ្នឹងមកពីអ្វីមកពីទោសៈច្រើនយល់ទេញោមអ្នកខ្ពស់ខ្លាំងពេកមកពីគេមកពីខឹងច្រើនហើយអាហ្នឹងរូបអាក្រក់ដែរហើយដល់ពេលទឿគឺទឿហ្មងទៀបហ្នឹងគឺដល់ថ្នាក់ទឿហ្មងអ្នកដែលកទឿទឿហ្នឹងពីជាតិមុនមកពីគេញោមទោសៈច្រើនខឹងច្រើនបើខ្ពស់ខ្ពស់ខ្លាំងពេកដល់ពេលទៀបទៀបវពេកអាហ្នឹងមកពីទោសៈច្រើនដល់ពេលអ្នកមើលល្មមមិនខ្ពស់ពេកមិនខ្ពស់មិនខ្ពស់ពេកមិនទៀបពេកហ្នឹងគឺសម្បូរមេត្តាបុគ្គលហ្នឹងហើយដល់ពេលបុគ្គលមួយមួយពួកទៀតហ្នឹងដល់ពេលធាត់គឺធាត់ពេកហ្មងធាត់មិលមិលហ្មងហ្នឹងដោយណៃគេញោមទោសាយល់ទេណាញោមដល់ពេលស្គមហ្នឹងគឺស្គមចង្អឹងទៅហ្មងអាហ្នឹងអីគេទៅអាហ្នឹងទោសាយល់ទេញោមអ្នកដែលខឹងចោលគឺមានមៀតធំរូបអាក្រក់មៀតធាត់អញ្ចឹងណាដល់ពេលផលនៃទោសៈគឺមៀតធាត់មើលមិនចង់បានអាក្រក់ទៅវិញធាត់ខ្លាំងពេកទៅជាអាក្រក់ទៅវិញហ្នឹងហើយដល់ពេលស្គមគឺស្គមឃើញសរសៃរវិមរវិមអាហ្នឹងផលនៃគេញោមផលនៃទោសៈទីអញ្ចឹងញោមហើយមួយទៀតអ្នកដែលមានបើអត់ពាក់ព័ន្ធនឹងខ្មៅនឹងសទេណាញោមអ្នកអត់មានពួករូបអាក្រក់មិនមែនរូបដែលស្អាតមិនមែនថាទល់តែសទេញោមយល់ទេណារូបដែលស្អាតមិនមែនទល់តែសទេខ្មៅនោះក៏ស្អាតដែរយល់ទេណាយកមើលបញ្ចបិតកល្យាណីលម្អ5យ៉ាងអត់មានពណ៌ខ្មៅពណ៌សទេណាញោមស្ត្រីដែលមានលម្អ5យ៉ាងគេអត់ឮថាពណ៌សឬពណ៌ខ្មៅទេសំខាន់ឲ្យតែគ្រប់5លក្ខណៈហ្នឹងពេញបរិបូរណ៍ក៏ហៅថាស្ត្រីដែលបញ្ចបិតកល្យាណីស្ត្រីដែលស្អាតក៏ហើយមួយទៀតអ្នកខ្លះកើតមក ធំទៅក្បាលអ្នកខ្លះធំជើងដើរមិនចង់រួចអ្នកខ្លះកំបត់ដៃកំបត់ជើងអាហ្នឹងគឺរូបអាក្រក់ហើយរូបអាក្រក់ហើយដល់ពេលអញ្ចឹងទៅយើងមិនដែរញោមអាហ្នឹងជាផលអីគេផលនៃទោសាឃើញទេឃើញទោសនៃទោសាច្រើនប្រការច្រើនបែបក៏ អង្គកើតមកក្បាលពីរគ្រឿងជាមួយណា អាហ្នឹងផលនៃទោសៈដែរញោមក៏ផលនៃទោសៈនាំឲ្យរូបអាក្រក់នឹងអាត្មាឆ្ងល់ដែរញោមក្បាលពីរហ្នឹងចិត្តចិត្តពីរឬយ៉ាងម៉េចចិត្តតែមួយឬយ៉ាងម៉េច ពីរដែរគឺ ចិត្តពីរអូចិត្តពីរបើថាចិត្តពីរមកវិញចេះទេញោមធ្វើបន់ប្រាថ្នាជួបគ្នាគ្រប់គ្រប់ជាតិគឺអញ្ចឹងដែរប្រយ័ត្នណាគឺអញ្ចឹងស្រឡាញ់គ្នារាប់អានគ្នាណាអូអាត្មាឃើញស្រុកខ្មែរយើងស្រុកខ្មែរយើងអត់អត់អញ្ចឹងទេទោះបីយ៉ាងម៉េចស្រឡាញ់នេះមិនក៏មិនដល់ថ្នាក់ស្លាប់ទៅទៅកើតជាប់គ្នាអញ្ចឹងទេជាពិសេសគឺអ្នកអឺរ៉ុបហ្នឹងស្រឡាញ់គ្នាដល់ថ្នាក់ធ្វើអញ្ចឹងញោមមើលអ្នកអឺរ៉ុបពេលណាដែលជួបគ្នាមករងអបគ្នាផងថើបគ្នាផងជប់គ្នាផងហ្នឹងញោមដល់ពីអផលអញ្ចឹងអាស្រឡាញ់គ្នាអញ្ចឹងដល់ថ្នាក់អញ្ចឹងទៅទៅយ៉ាងម៉េចនាំមកយើងទៅកាន់អញ្ចឹងអាត្មាលើករឿងជាដកមួយស្ដាប់ហ្នឹងបុរសពីរនាក់ស្រឡាញ់គ្នាដូចបងមីប្អូនស្រឡាញ់គ្នារាប់អានគ្នាធ្វើបន់កើតជាតិណាស់ណាឲ្យបានជួបគ្នាមែនជួបគ្នាមែនមកកើតជាសត្វហង្សមានក្បាលពីរខ្លួនតែមួយនេះអញ្ចឹងជើងពីរខ្លួនតែមួយខ្ញុំអញ្ចឹងដោយអំណាចស្រឡាញ់គ្នាខ្លាំងពេកវាទៅអញ្ចឹងតែពេលស្រឡាញ់ទៅធ្វើបន់ប្រាថ្នាជួបគ្នាគ្រប់គ្រប់ជាតិកុំឲ្យបែកបាក់គ្នាអញ្ចឹងញោមអាការដែលធ្វើបន់ហើយប្រាថ្នាជួបគ្នាហ្នឹងលំបាកណាស់ណាញោមពេលខ្លះបន់របស់គេវាតិចជាងយើងទៅយើងវាខ្ពង់ខ្ពស់ខ្លាំងជាងគេទៅដល់វាមានកម្មទៅទៅស្រឡាញ់គ្នាហ្នឹងញោមគេមើលទៅមុខអាក្រក់មុខយើងមុខសង្ហាញោមមើលខ្លះណាប្តីមុខស្អាតប៉ុន្តែប្រពន្ធមុខមើលអត់បានអាក្រក់ខ្លះប្រពន្ធមុខស្អាតប៉ុន្តែប្តីមុខអាក្រក់អានឹងហេតុអីទៅមកពីធ្វើបន់នៅប្រាថ្នាឲ្យជួបគ្នាណាញោមធ្វើបន់កំប្រាថ្នាជួបគ្នាធ្វើបន់មិនមិនទៅវាមានឧបនិស្ស័យទៅជួបគ្នាវិញហើយពេលខ្លះហ្នឹងគឺដល់ពេលធ្វើបន់បន្តិចក៏ប្រាថ្នាជួបគ្នាបន្តិចក៏ប្រាថ្នាជួបគ្នាវាទៅអញ្ចឹងហើយអ្នកខ្លះសិតតែស្អាតស្អាតប៉ុន្តែដល់ពេលបានប្តីបានប្តីតាអាយុ8ជាងហើយញោមមើលហ្នឹងណាវាអញ្ចឹងកម្មហើយខ្លះទៀតណាញោមដោយអំណាចកម្មដែលដែលប្រាថ្នាជួបជួបគ្នាគ្រប់គ្រប់ជាតិបួសបានយូរទេខ្លះប្រាថ្នាកាលដែលបួសថ្មីថ្មីហ្នឹងអញនឹងបួសមួយជីវិតអញនឹងបួសមួយជីវិតអញ្ចឹងណាញោមអធិដ្ឋានអញ្ចឹងប៉ុន្តែដល់ពេលឧបនិស្ស័យពីជាតិមុនធ្លាប់ប្រាថ្នាជាមួយនាងណាតែជួបគ្នាគ្រប់គ្រប់ជាតិបានប្តីប្រពន្ធគ្រប់គ្រប់ជាតិក៏សឹកទៅយកទៅអាហ្នឹងគឺសុទ្ធតែដោយអំណាចកម្មទាំងអស់លោកមិនមែនអត់ហេតុទេយល់ទេណាញោមសុទ្ធតែដោយអំណាចកម្មបងអញ្ចឹងមិនថាធ្វើបុណ្យកុំប្រាថ្នាជួបជួបគ្នាអញ្ចឹងណាធ្វើមិនទៅធ្វើទៅបាទហ្នឹងហើយញោមរឿងហ្នឹងគឺអញ្ចឹងបែកបែកពីសំណួរលោកតាគាត់សួរនឹងគឺពាក់ព័ន្ធនឹងសត្វដែលមានរូបអាក្រក់ចុះសត្វដែលមានរូបល្អយ៉ាងម៉េចទៅព្រះអង្គមាននុកនឹងសួរព្រះអង្គក៏ឆ្លើយថាមនាលមានលោកបុរសឬស្ត្រីក្នុងលោកនេះជាអ្នកសម្បូរដោយមេត្តាដល់ពេលកើតជាតិណាណាទៅកើតក្នុងឋានសួគ៌ហើយមានរូបស្អាតអញ្ចឹងណាមានរូបស្អាតគ្រប់លក្ខនិយាយទៅគ្រប់លក្ខណៈជាមនុស្សកើតមកដៃម្រាម10 10ជើងម្រាម10 10ដែរហើយមានអវយវៈគ្រប់គ្រាន់បរិបូរណ៍មានមុខមានមាត់មានភ្នែកមានត្រចៀកគ្រប់សពបែបយ៉ាងអាហ្នឹងគឺដោយអំណាចបុណ្យណាដូចញាតិញោមគ្រប់គ្នានេះមានអ្នកណាបាត់មេដៃមេជើងណាបាត់ម្រាមដៃណាមានជើងមានណាអត់មានទេសតតែពីជាតិមុននឹងឯងសម្បូរដោយមេត្តាយល់ហើយញោមបើសិនថាញាតិញោមលោកម្ចាស់អត់មានមេត្តាមកអញ្ចឹងគួយរៀនមានអ្នកកើតណាញោមគួយរៀនមានអ្នកកើតទេបើសិនថាអត់មានមេត្តានេះគឺជាមេត្តាបងនិយាយទៅគ្រាន់តែចេញពីផ្ទះមកគឺបុណ្យកុសលកើតបាត់ហើយកុសលថ្នាក់ថ្នាក់មេត្តាកើតឡើងរាប់អានគ្នាអញ្ចឹងញោមនឹងថ្នាក់មេត្តាកើតឡើងមកពីជាតិមុនធ្លាប់ធ្វើបុណ្យរួមគ្នាក៏ធ្វើអំពើល្អរួមគ្នាជាមួយគ្នាទៅកើតជាតិនេះមកជួបគ្នាអញ្ចឹងណាញោមគិតមើលអ្នកខ្លះបើយប់មិញ និយាយទូរស័ព្ទអាត្មានិយាយទូរស័ព្ទជាមួយញោមជនជាតិភូមិញោមប្រុសជនជាតិភូមិបានប្រពន្ធខ្មែរនៅភូមិឯណានឹងវិញដល់ពីមកបានប្រពន្ធបានឯខ្មែរអានឹងដោយអំណាចអីទៅថាដោយអំណាចឧបនិស្ស័យអញ្ចឹងណាញោមហេតុឲ្យស្រឡាញ់គ្នាមានពីរយ៉ាងណាញោមព្រះអង្គសម្ដែងទី1គឺពីជាតិមុនធ្លាប់ជាប្តីប្រពន្ធនឹងគ្នាទី2ជាតិនេះធ្លាប់ធ្វើអំពើល្អដាក់គ្នាដល់ពេលហេតុពីរយ៉ាងនេះកើតមកស្រឡាញ់គ្នាបដ ாய் ឃើញគ្នាស្រឡាញ់គ្នារាប់អានបដ ாய் អញ្ចឹងណាញោមអញ្ចឹងនឹងគឺអ្នកដែលសម្បូរដោយទោសៈអ្នកដែលសម្បូរដោយភាពក្រឹងខឹងក្រច្រើនការជាតិណាណាគឺមានរូបមិនស្អាតអ្នកដែលអត់មានទោសៈគឺការជាតិណាណាមានរូបគឺមិនរូបស្អាតណាឥឡូវទោសៈមូលចិត្តពីរដួងយើងទៅទោសៈមូលចិត្តពីរដួងទំព័រទី24បាទតាបើគ្រប់គ្នាណាបាទអានតាមអាត្មាណាទោមនស្សសហកតាំងបដិខសម្បយុតាំងបដិខសម្បយុតាំងអសង្ខារិកាំងអសង្ខារិកាំងទោមនស្សសហកតាំងទោមនស្សសហកតាំងបដិខសម្បយុតាំងបដិខសម្បយុតាំងអសង្ខារិកាំងអសង្ខារិកាំងទោមនស្សសហកតាំងទោមនស្សសហកតាំងបដិខសម្បយុតាំងបដិខសម្បយុតាំងអសង្ខារិកាំងអសង្ខារិកាំងទោមនស្សសហកតាំងទោមនស្សសហកតាំងបដិខសម្បយុតាំងបដិខសម្បយុតាំងសសង្ខារិកាំងសសង្ខារិកាំងទោមនស្សសហកតាំងទោមនស្សសហកតាំងបដិខសម្បយុតាំងបដិខសម្បយុតាំងសសង្ខារិកាំងសសង្ខារិកាំងទោមនស្សសហកតាំងទោមនស្សសហកតាំងបដិខសម្បយុតាំងបដិខសម្បយុតាំងសសង្ខារិកាំងសសង្ខារិកាំងក៏តាសូត្រទាំងអស់គ្នាទោមនស្សសហកតាំងបដិខសម្បយុតាំងអសង្ខារិកាំងទោមនស្សសហកតាំងបដិខសម្បយុតាំងសសង្ខារិកាំងទោមនស្សសហកតាំងបដិខសម្បយុតាំងអសង្ខារិកាំងទោមនស្សសហកតាំងបដិខសម្បយុតាំងសសង្ខារិកាំងទោមនស្សសហកតាំងបដិខសម្បយុតាំងអសង្ខារិកាំងទោមនស្សសហកតាំងបដិខសម្បយុតាំងសសង្ខារិកាំងក៏ប៉ុណ្ណឹងណាទោសៈមានតែពីរដួងទេលក្ខណៈនៃទោសៈក៏ហេតុអ្វីបានជាលោកសម្ដែងលោភៈមុនទោសៈតែញោមអត់ឆ្ងល់ណាបាទហេតុដែលលោកសម្ដែងលោភៈហើយបន្ទាប់មកសម្ដែងទោសៈតាមពីក្រោយហ្នឹងគឺលោកសម្ដែងទៅតាមអំណាចនៃបដិសន្ធិរបស់សត្វនីមួយនីមួយបាទលោភៈហ្នឹងក៏កាលណាដែលសត្វទាំងឡាយកើតឡើងក្នុងជាតិមុនដំបូងបណ្ដាអកុសលទាំង12តើអកុសលចិត្តមួយណាកើតមុនគេយោគឺលោភៈនឹងឯងកើតមុនគេអញ្ចឹងណាលោភៈកើតឡើងយ៉ាងម៉េចលោភៈកើតឡើងព្រោះការពេញចិត្តក្នុងភពនោះនោះលោភៈកើតឡើងព្រោះការពេញចិត្តក្នុងអត្តភាពនោះនោះអញ្ចឹងបានជាលោភៈនឹងលោកសម្ដែងមុនឧទាហរណ៍ថាម៉េចញោមកើតមកជាមនុស្សទោះបីជាញោមមានរូបស្អាតក៏ដោយមានរូបមិនស្អាតក៏ដោយអញ្ចឹងណាញោមយ៉ាងម៉េចយ៉ាងម៉េចក៏ដោយកំបត់ដៃកំបត់ជើងខ្វិនខ្វង់យ៉ាងណាយ៉ាងណានឹងក៏ដោយអានឹងគឺដល់ពេលកើតឡើងក៏មានចិត្តជាប់ជំពាក់មានចិត្តស្រឡាញ់ដែរមែនទេញោមទោះបីខ្លួនឯងមានរូបមិនស្អាតយ៉ាងណាក៏ដោយមានរូបមិនជាទីប្រាថ្នានៃជនច្រើនយ៉ាងណាក៏ដោយប៉ុន្តែអាចិត្តស្រឡាញ់នៅមានដែរចំពោះខ្លួនឯងមានអញ្ចឹងណាញោម ញោមគិតញោមធ្លាប់ឃើញជនពិការជនពិការខ្លះហ្នឹងគឺអូស្រឡាញ់ខ្លួនឯងណាស់ណាញោមក៏ស្រឡាញ់ខ្លួនឯងណាស់ឮថាគេស្អប់ឮថាគេនិយាយដើមហ្នឹងគឺខឹងភ្លាមហ្មងអាហ្នឹងដោយផ្នែកគេដោយផ្នែកស្រឡាញ់ខ្លួនឯងអញ្ចឹងសត្វទាំងឡាយពេលណាដែលបដិសន្ធិកើតឡើងជាមនុស្សក្តីក៏ហើយកើតជាដេរឆានក្តីកើតជាប្រេតនរកក្តីគឺលោភៈនឹងឯងកើតមុនគេហើយកើតជាដេរឆានហ្នឹងមិនទេញោមសត្វដេរឆានកាលណាដែលកើតភ្លាមនេះក៏ពេញចិត្តក្នុងអត្តភាពខ្លួនជាសត្វដេរឆានដែរអញ្ចឹងញោមពេលណាដែលអ្នកឆ្កែធំធំមកខំក៏រត់អូយរត់ណារត់ពាត់កិច្ចខ្លាចគេខំអាហ្នឹងដោយផ្នែកអីដោយផ្នែកស្រឡាញ់ខ្លួនមិនចង់ឲ្យខ្លួនជឿហើយនរកហ្នឹងក៏ដូចគ្នាដែរអ្នកដែលកើតជានរកហ្នឹងក៏លោភៈកើតឡើងមុនដំបូងមុនគេពេលណាដែលគេចាក់គេអីនោះមិនចង់គេចាក់ទេខ្លាចឈឺព្រោះហេតុអីព្រោះស្រឡាញ់ស្រឡាញ់ខ្លួនឯងវិញអញ្ចឹងណាញោមវិញអញ្ចឹងអញ្ចឹងបានជាលោកសំដែងលោភៈមុនគេហ្នឹងព្រោះថាលោភៈហ្នឹងកើតមុនកើតមុនមុនគេបង្អស់ក្នុងភពក្នុងជាតិមួយមួយអញ្ចឹងណាញោមទៅបីញោមតាចាស់យ៉ាងណាក៏ដោយក៏នៅតែស្រឡាញ់ខ្លួនដែរអញ្ចឹងណាក៏ឥឡូវអាត្មាអធិប្បាយអំពីទោសៈមូលចិត្តពីរដួងទោសៈមូលចិត្តពីរដួងទោមនស្សសហកតាំងបដិខៈសម្បយុតាំងអសង្ខារិកាំងចិត្តកើតឡើងមួយលើដោយទោមនស្សវេទនាបាទទោមនស្សវេទនាហ្នឹងប្រែថាម៉េចញោមទោមនស្សវេទនាចិត្តខឹងមែនទេញោមចិត្តមិនត្រែកអដល់ពេលសមមនុស្សមិនន័យថាម៉េចចិត្តត្រែកអរីករាយដល់ពេលតោមនុស្សហ្នឹងគឺចិត្តមិនត្រែកអមិនរីករាយយល់ទេញោមសមមនុស្សហើយនឹងតោមនុស្សខុសគ្នាយ៉ាងណាញោមខុសគ្នាតែស្រឡះមកសមមនុស្សរីករាយដល់ពេលតោមនុស្សមិនរីករាយអញ្ចឹងពាក្យថាតោមនុស្សហ្នឹងគឺនិយាយដើម្បីឲ្យងាយយល់ហ្នឹងគឺបានន័យថាចិត្តដែលមិនរីករាយមិនត្រែកអដល់ពេលចិត្តមិនត្រែកអមិនរីករាយអញ្ចឹងលោកឲ្យឈ្មោះថាតោមនោស្រាប់អីតើណាញោមបាទហើយមួយទៀតហ្នឹងប្រកបដោយការថ្នាំងថ្នាក់ថ្នាំងថ្នាក់ហ្នឹងបាលីថាម៉េចបដិខៈញោមបាទបដិខៈសម្បយុត្តសម្បយុត្តតាំងប្រែថាប្រកបដល់ពេលបដិខៈហ្នឹងគឺថ្នាំងថ្នាក់បដិខៈថ្នាំងថ្នាក់យ៉ាងម៉េចទេញោមយល់ហើយសភាវៈថ្នាំងថ្នាក់ហ្នឹងគឺមើលមុខមើលមាត់ហ្នឹងគឺមិនសប្បាយទេបងអ្នកខ្លះឃើញរបស់អ្វីមួយដែលខ្លួនមិនជាទីប្រាថ្នាមិនពេញចិត្តក៏ថ្នាំងថ្នាក់ថ្នាំងថ្នាក់ហើយមិនមានការបបួលដឹកនាំមិនមានការបបួលដឹកនាំបានន័យថាចង់ធ្វើដោយខ្លួនឯងខឹងគេហ្នឹងគឺខឹងដោយខ្លួនឯងអត់មានអ្នកបបួលដឹកនាំនៅសុកសុកបងអត់ពេញចិត្តនឹងបុគ្គលម្នាក់ឃើញបុគ្គលម្នាក់នឹងដើរមកមើលមុខមើលមាត់ទៅដូចជាមិនត្រូវណាគេស្រែងសោះក៏មើលមុខទៅគួរចង់ខឹងហ្មងមើលមុខទៅចង់ឲ្យវៃហ្មងអញ្ចឹងណាញោមដល់ពេលអញ្ចឹងមានអ្នកបបួលដឹកនាំទេអត់មានទេអាភាពខ្លាំងថ្នាក់ហ្នឹងអត់មានអ្នកបបួលដឹកនាំទេអត់មានអ្នកបបួលដឹកនាំទេហ្នឹងដួងទី1ខ្លះក៏ចង់ទៅកាប់គេចង់ទៅចិញ្ច្រាំគេអ្នកខ្លះចង់ទៅបៀតបៀនគេអ្នកខ្លះខំដើរបរិហាគេគេអញ្ចឹងណាញោមនិយាយដើមអ្នកនេះនិយាយដើមអ្នកនោះនិយាយពីគេមិនល្អយ៉ាងនេះអ្នកនេះមិនល្អយ៉ាងនោះដែលនិយាយពីគេចិត្តដែលនិយាយហ្នឹងគឺចិត្តអីគេញោមចង់ឲ្យគេវិនិច្ឆ័យពីណាត់ពីណែនេះចិត្តអីគេតោសៈក៏និយាយដើមគេយ៉ាងណាញោមកុំនិយាយដើមគេណាឈប់និយាយទៅណាហ្នឹងហើយបើរឿងល្អពីគេនិយាយទៅរឿងអាក្រក់ពីអ្នកដទៃកុំនិយាយសោះអញ្ចឹងណានិយាយទៅវាអត់មានបានរីកចម្រើនកុសលនេះទេរីកចម្រើនតែអីតែអកុសលនឹងឯងតែបាបនឹងឯងពេលខ្លះនាំរឿងពីនេះទៅប្រាប់នៅនោះដល់ពេលនាំរឿងត្រឹមតែ3ទេដល់ទៅប្រាប់ទៅគេបន្ថែមដល់4អ្នកទី2ឮពីយើងទៅប្រាប់អ្នកម្នាក់ទៀតឡើងដល់5អ្នកទីអ្នកទីអ្នកម្នាក់ទៀតនាំទៅប្រាប់នោះឡើងដល់6ចេះតែឡើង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 ទៅអាម្ចាស់ដើមអត់ដឹងអីអត់ដឹងអីសោះទៅហ្មងក៏សម័យសប្តាហ៍ថ្ងៃច្រើនច្រើនអ្នកនៅចិត្តខាងជាពិសេសគឺក្រុមគ្រួសារញោមញោមមានក្រុមគ្រួសារលោកម្ចាស់ដែលនៅក្នុងវត្តក៏ដោយគ្នានៅក្នុងវត្តប្រៀបបីដូចជាក្រុមគ្រួសារមួយអ្នកនៅគ្រប់គ្រងផ្ទះក៏មានគេមានក្រុមគ្រួសារពេលដែលមានរឿងអ្វីមួយកើតឡើងក្នុងក្រុមគ្រួសារណាញោម បើកើតឡើងហើយត្រូវដោះស្រាយនឹងគ្នាឯងឲ្យដាច់យល់ទេញោមហាមទៅប្រាប់ដល់អ្នកជិតខាងសោះតើណាញោមរឿងក្នុងក្រុមគ្រួសារណាកុំឲ្យអ្នកជិតខាងដឹងឲ្យសោះឲ្យដឹងតែមួយក្រុមគ្រួសារទេឧទាហរណ៍ថាប្តីនិងប្រពន្ធឆ្លោះគ្នាឆ្លោះគ្នាហ្នឹងយើងពីរអ្នកត្រូវដោះស្រាយឲ្យបែកដាច់ស្រេចកុំឲ្យដឹងដល់កូនយល់ទេណាដល់ពេលកូនដឹងហើយត្រូវដោះស្រាយជាមួយនឹងឪពុកម្ដាយឲ្យដាច់ស្រេចកុំទៅប្រាប់ដល់គេកុំទៅប្រាប់ដល់អ្នកដទៃដល់ប្រាប់ដល់អ្នកដទៃខុសគ្នាខុសខុសបាបហ៎ថាបាបក៏បាបដែរទីមួយវាអាម៉ាស់មុខគួរខ្មាស់គេណារឿងប្តីប្រពន្ធរឿងក្រុមគ្រួសារខ្លួនឯងទៅប្រាប់ដល់អ្នកដទៃគួរខ្មាស់ហ្នឹងអាប់អនកិត្តិយសគេមើលងាយទៀតញោមគេមើលងាយញោមក៏ប្រពន្ធដឹងពីរឿងប្តីមិនល្អចេះចេះចេះអត់ដោះស្រាយជាមួយប្តីទេទៅនិយាយប្រាប់ចិត្តខាងអ្នកចិត្តខាងដល់ពេលអ្នកចិត្តខាងឬគេគិតមិនដែរគេគិតថាមើលគ្រាន់តែប្តីដែលនៅជាមួយហើយអាក្រក់លក្ខណៈនឹងហើយចុះអ្នកដែលមកនិយាយប្រាប់អញណាអាក្រក់ប៉ុណ្ណាទៅរឹតតែអាក្រក់ទៅទៀតវាអញ្ចឹងញោមអញ្ចឹងគេថាភ្លើងភ្លើងក្នុងផ្ទះកុំនាំយកទៅដាក់ទីដទៃត្រូវពលុតខ្លួនឯងនាំប្តីនាំប្រពន្ធនាំកូននាំចៅនឹងពលុតកុំនាំទៅប្រាប់អ្នកដទៃយល់អត់ញោមបើយើងទៅប្តឹងមេភូមិមេឃុំរត់អស់លុយទៀតរត់ទៅខាយពេលទៀតហើយហើយអតោសៈហ្នឹងចេះតែងុំទៅងុំទៅងុំទៅញោមដល់ថ្នាក់ស្អប់គុំគួនគ្នាយើងប្តីប្រពន្ធភាគច្រើនបែកបាក់គ្នាដោយសារអញ្ចឹងដោយសារតែអញ្ចឹងនាំរឿងអ្នកនេះទៅប្រាប់ទៅនោះអ្នកនេះទៅប្រាប់ទៅនោះសម័យសប្តាហ៍ថ្ងៃច្រើនមានរឿងអីក្នុងក្រុមគ្រួសារទៅនិយាយតាម Facebook ប្រាប់គេប្រាប់ឯងញោមគិតមើលខ្មាស់គេណាស់ណាក៏រឿងក្នុងវត្តក៏ដូចគ្នាដែរមានបញ្ហាអ្វីមួយក្នុងវត្តដោះស្រាយទៅគ្រូចៅអធិការគ្រូសូត្រគណៈកម្មការទៅកុំនាំទៅប្រាប់អ្នកដទៃវាខ្មាស់គេអាការដែលនាំទៅប្រាប់មិនមែនកុសលទេសុទ្ធតែជាអកុសលទាំងអស់ហ្នឹងឯងក៏ខឹងក្តៅកគុកអញ្ចឹងទោសៈហ្នឹងគឺទោសៈដងទី1គឺជាអសង្ខារិកវាប្រកបដោយការថ្នាំងថ្នាក់ប្រកបដោយភាពមិនពេញចិត្តហើយមិនមានការបបួលលឹកនាំទៀតតែឃើញបុគ្គលណាម្នាក់ដូចញាតិញោមខ្លះក៏គាត់ជក់ក្នុងការសម្លាប់សត្វសម្លាប់ត្រីទោះបីជាមានអាហារបរិភោគហើយក៏ដោយក៏គាត់នៅតែទៅរកត្រីដែរនៅតែទៅរកត្រីដែរទៅស្ទូចត្រីទៅខ្លះទៅចាំត្រីទៅនៅតាមទីក្រុងនោះគឺសម្បូរផ្ទះទៅវីឡាបរិភោគទៅសាច់ជ្រូកសាច់គោប៉ុន្តែទៅអង្គុយស្ទូចត្រីអង្គុយស្ទូចត្រីហ្នឹងហើយគាត់ទម្លាប់គាត់ហើយមានអ្នកបបួលលឹងនាំទេទៅស្ទូចខ្លួនឯងហ្នឹងអញ្ចឹងចិត្តទាំងអស់ហ្នឹងជាចិត្តអីគេយោគេហៅថាតោមនោដែលប្រកបដោយប្រកបដោយបដិខៈអត់មានបបួលដឹកនាំអញ្ចឹងខ្ញុំទៅតែខ្លួនឯងអត់មានអ្នកបបួលដឹកនាំទេវាអញ្ចឹងហើយទៅដួងទី2ដួងទី2ហ្នឹងគឺដូចគ្នាអត់មានអីខុសទេប៉ុន្តែមានអ្នកបបួលដឹកនាំវាអញ្ចឹងណាមានអ្នកបបួលដឹកនាំខ្លះធ្វើបន់ធ្វើអល់ខ្លះធ្វើអំពើអាក្រក់ទៅសម្លាប់គេទៅចាក់គេទៅបៀតបៀនគេអត់ចង់ទៅខ្លួនឯងទេមានអ្នកដាស់តឿនណាមានអ្នកដាស់តឿនមានអ្នកបបួលដឹកនាំអេតោះទៅសម្លាប់បុគ្គលអ្នកនោះទៅដុតផ្ទះបុគ្គលអ្នកនោះធ្វើម៉េចដើម្បីឲ្យគេហ្នឹងជាប់ទុកជាប់លំបាកបងហើយទៅលួចទ្រព្យគេបងលួចទ្រព្យគេហ្នឹងគឺយើងរើអង្គធម៌ពីរយ៉ាងណាញោមទីមួយរើដោយលោភៈមួយទៀតរើដោយទោសៈបើលួចដោយចង់បានហ្នឹងគឺបានដល់លោភៈបើលួចចង់ឲ្យគេលំបាកចង់បំផ្លាញគេហ្នឹងគឺទោសៈអ្នកខ្លះលួចទ្រព្យគេមិនមែនលួចដោយការចង់បានទេលួចកុំឲ្យចូលចិត្តសម្ញែងទ្រព្យសម្បត្តិគេពេកអញ្ចឹងញាតិញោមខ្លះបានទ្រព្យសម្បត្តិបានឡានបានម៉ូតូបានមាសពាក់ហ្នឹងគឺជិះម៉ូតូប្រងួតគេពាក់ខ្សែកប្រងួតគេដល់ពេលគេឃើញអញ្ចឹងទៅមើលកុំធ្វើម៉េចកុំឲ្យបុគ្គលអ្នកនេះអឺសម្ញែងគេខ្លាំងពេកទៅលួចទៅឆក់ទៅអាហ្នឹងចិត្តឲ្យគេញោមទោសៈហ្នឹងណាញោមមិនមែនលោភៈទេបើតើណាញោមនឹងគឺអញ្ចឹងបើទោសៈហ្នឹងគឺវាមានពីរវាមានពីរដួងទី1បដិខៈសម្បយុត្តអសង្ខារិកទី2បដិខៈសម្បយុត្តសសង្ខារិកគឺមានអ្នកបបួលដឹកនាំហើយនឹងអត់មានបុគ្គលដទៃបបួលដឹកនាំទេអញ្ចឹងណាញោមតន់ណាញោមតន់ខ្លះញោមបាទ ឥឡូវញោមមើលនៅក្នុងអកុសលនៅក្នុងអកុសលយើងរៀនបានប្រមាណហើយយោបាន10ដួងទេណាញោមលោភៈបាន8តែពេលទោសៈបាន2ហើយអញ្ចឹងណាញោមទោសៈទោសៈនិយមន័យរបស់ទោសៈហ្នឹងគឺខឹងក្រោធបងអ្នកខ្លះក៏តែរមុងរមាំងនឹងបានហៅថាទោសៈអត់ទេទោសៈខ្លះបងអឺមានកើតឡើងបែបល្អិតសុខុមហើយនឹងក្រោធគ្រាតពាក្យថាល្អិតសុខុមហ្នឹងគឺដឹងបានដោយកម្រដល់ពេលក្រោធគ្រាតហ្នឹងដឹងបានដោយងាយបងអ្នកខ្លះខឹងគេអត់ទៅចង់ទៅបៀតបៀនគេខឹងនៅពីខ្លួនឯងងំណាមួយមកពីខ្លួនឯងហ្នឹងមានកម្លាំងខ្សោយផងមិនចង់ដល់ពេលទៅបៀតបៀនគេទៅខ្លាចគេធ្វើបាបវិញអញ្ចឹងនៅតែធម្មតាទៅហ្នឹងទោសៈហ្នឹងបងហើយអ្នកខ្លះក៏និយាយស្ដីគេប៉េះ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 ដល់ពេលសួរថាអាហ្នឹងចិត្តខឹងណាមិនបានមកស្ដីខ្ញុំចឹងខឹងខ្ញុំរឿងអីអេខ្ញុំបានខឹងបងត្រូវទេខ្ញុំនិយាយចឹងអត់ត្រូវទេអាតួនៃការនិយាយហ្នឹងប៉ាំងប៉ាំងប៉ាំងប៉ុន្តែទោសៈរបស់គាត់ហ្នឹងគឺគាត់មើលអត់ឃើញដោយអំណាចល្អិតដោយអំណាចល្អិតខ្លះទៅជេរគេអាគោអាក្របីអាដំរីអាសេះទៅទៅជេរគេអញ្ចឹងគេចិត្តអីគេញោមចិត្តជេរហ្នឹងទោសៈញោមប៉ុន្តែថាអត់មានចិត្តទោសៈទេទៅអញ្ចឹងវិញណាញោមខ្លះជេរដោយចិត្តទោសៈប៉ុន្តែបំណងហ្នឹងមិនចង់ឲ្យទៅអញ្ចឹងទេទោសៈខ្លះញោមឧទាហរណ៍ថាម្ដាយឪពុកហាមគាត់កូនណាកុំទៅលេងយប់ណាកុំដើរលេងយប់ណាកុំប្រព្រឹត្តអបាយមុខ4ណាអបាយមុខ4មានអីខ្លះទេញោមចេះណាទី1សុរាអ្នកលេងសុរាផឹកសុរាច្រើនអ្នកចូលចិត្តផឹកសុរាទី2ស្រីទី3ល្បែងដល់ពេលទី4អីគេញោមទី4អាដើរកំសាន្តចូលចិត្តដើរលេងទៅព្រះទៅប្រាអាហ្នឹងក៏អបាយមុខ4ដល់ពេលឪពុកឃើញកូនចូលចិត្តអបាយមុខ4ជាពិសេសគឺផឹកស្រាអេកុំផឹកស្រាច្រើនពេកកុំទៅកូននៅទៅដល់ពេលអញ្ចឹងទៅអាងាប់ជាអញ្ចឹងជាអាងាប់ចិត្តរបស់គាត់គឺទោសៈពិតមែនប៉ុន្តែបំណងរបស់គាត់ចង់ឲ្យស្លាប់ពិតមែនអត់អត់ចង់ឲ្យស្លាប់ទេអញ្ចឹងញោមអត់ចង់ឲ្យស្លាប់ទេនៅក្នុងអដ្ឋកថាលោកនិយាយពីរឿងម្ដាយហើយនិងកូនម្ដាយប្រាប់កូនថាកូនកុំទៅកូនកុំទៅកូននោះទៅជេរនៅទៅដល់ពេលកូនជេរទៅដល់ម្ដាយជេរថាអាងាប់ទៅក្នុងព្រៃសូមមកកបីជល់ឲ្យងាប់ទៅនិយាយចឹងជេរដាក់បណ្ដាសាអញ្ចឹងកូននឹងចង់សាកចិត្តមើលថាចិត្តម្ដាយនឹងអញ្ចឹងមែនអត់ដល់ពេលទៅជួបកបីអត់ជល់កបីអត់ជល់ដល់ពេលអញ្ចឹងទៅបានដឹងថាអូឪពុកម្ដាយមិនមែនអញ្ចឹងទេបំណងរបស់គាត់គឺមិនចង់ឲ្យស្លាប់ទេគឺគាត់បានទៅជេរនឹងឯងដោយចិត្តទោសៈក៏អញ្ចឹងណាហើយទោសៈកើតឡើងក្នុងសម័យណាខ្លាំងជាងគេបងគឺក្នុងសម័យដែលមានមនុស្សអាយុក្រោម100ឆ្នាំអាយុក្រោម100ឆ្នាំដូចសម័យសប្តាហ៍ថ្ងៃញាតិញោមណាញោមដល់ហើយណាអាយុក្រោម100ឆ្នាំញោមអាយុមនុស្សសប្តាហ៍ថ្ងៃគេកំណត់ប្រហែលឆ្នាំញោម74ឆ្នាំព្រោះ100ឆ្នាំដក1ឆ្នាំ100ឆ្នាំដក1ឆ្នាំអញ្ចឹង74ឆ្នាំយើងញោមមើលអាយុក្រោម74ឆ្នាំហ្នឹងគឺអកុសលកម្មបត្តិទាំង10ហ្នឹងគឺពេញបរិបូរណ៍ទាំងអស់នេះរាងក្រន់តិចញោមមាននៅធម៌មានតួមានវិន័យមានប្រសង់អប់រំទួនមានបានប៉ុណ្ណឹងដល់ពេលទៅដល់មនុស្សដែលមានអាយុ10ឆ្នាំមនុស្សដែលមានអាយុ10ឆ្នាំហ្នឹងគឺអឺដល់ពេលសម័យមនុស្សមានអាយុ10ឆ្នាំគឺមនុស្សដែលមានអាយុ5ឆ្នាំយកប្តីយកប្រពន្ធសម័យហ្នឹងពីទៀតគង់ទៅដល់ឥឡូវចេះតែថយទៅញោមចេះថយទៅចិត្តដល់ហើយព្រោះមនុស្សដែលមានអាយុ10ឆ្នាំអាយុ5ឆ្នាំយកប្តីយកប្រពន្ធហើយញោមមើលអ្នកដែលមានអាយុ10ឆ្នាំអកុសលកម្មខ្លាំងណាស់អកុសលខ្លាំងរហូតដល់រសជាតិនៃប្រេងទឹកឃ្មុំស្ករអំពៅបាត់រសជាតិអស់ដោយអំណាចអីថាដោយអំណាចនៃរាគៈទោសៈមោហៈខ្លាំងដល់ពេលអញ្ចឹងទៅមនុស្សនាំគ្នាបរិភោគអីគេញោមអត់មានអីបរិភោគដូចបាយដូចអីយើងទេគឺនាំគ្នាបរិភោគស្មៅកែលឡោស្គាល់ស្មៅកែលឡោអីញោមស្គាល់ហើយញោម ស្គៀស្គាល់ស្គៀណាស្គាល់សង្ហែណាញោមដល់វិញចឹងមិនស្គាល់ហ្នឹងហើយបរិភោគសង្ហែបរិភោគស្មៅកែលលដល់ពេលអញ្ចឹងទៅយ៉ាងម៉េចដែរញោមអកុសលមានកម្លាំងខ្លាំងពេកញោមឃើញគ្នាចង់សម្លាប់គ្នាបណ្ដោយញោមមើលសម័យសពថ្ងៃមនុស្សឃើញសត្វមរឹកឃើញសត្វព្រៃទន្សាយឆ្លុះក្នុងព្រៃចង់សម្លាប់យ៉ាងណាមនុស្សដែលមានអាយុ10ឆ្នាំណាញោមឃើញគ្នាគឺចង់សម្លាប់គ្នាអញ្ចឹងឃើញម្ដាយចង់សម្លាប់ម្ដាយឃើញឪពុកចង់សម្លាប់ឪពុកបើនិយាយពីការនៅរួមគ្នាវិញណាញោមតែប្រេងតែប្រាអញ្ចឹងដូចសត្វដេរឆានហ្នឹងឯងម្ដាយនៅជាមួយកូនប្រុសទៅកូនប្រុសយកម្ដាយធ្វើប្រពន្ធទៅឪពុកយកកូនស្រីធ្វើប្រពន្ធទៅកូនស្រីយកឪពុកធ្វើប្រពន្ធទៅកូនប្រុសកូនស្រីយកអ៊ំប្រុសអ៊ំស្រីធ្វើប្តីធ្វើប្រពន្ធទៅយ៉ាប់ណាញោមដល់សម័យនឹងហើយហើយដល់ពេលសម័យមកកម្រិតទៀតហ្នឹងគឺវាមានអកុសលកម្មគេហៅថាសត្វតន្តរកម្មកម្មត្រូវវិនិច្ឆ័យដោយអសត្រាវុធមនុស្សដែលមានអាយុ10ឆ្នាំគឺតោសៈខ្លាំងតោសៈខ្លាំងណាស់តោសៈខ្លាំងរហូតដល់ឃើញគ្នាចង់សម្លាប់គ្នាដល់ពេលចង់សម្លាប់គ្នាអាវុធកើតឡើងព្រោះគ្រាន់តែចង់សម្លាប់គ្នាដាក់ដៃអាវុធចេញមករិសិលអាវុធចេញមកពីដៃទៅកាប់គ្នាចាក់កាប់ចាក់កាប់សម្លាប់គ្នាឲ្យឈាមទៀលពេញនឹងហ្នឹងញោមបងដល់ពេលសម័យហ្នឹងសម្លាប់ចំមេដាខ្លួនឯងមិនដែរញោមអនន្តរិយកម្មទៅសម្លាប់ចំឪពុកខ្លួនឯងក៏អនន្តរិយកម្មទៅអញ្ចឹងណាហើយដល់ពេលមនុស្សមួយចំនួនខ្លះការសង្វេគនោះគ្នារត់ទៅនៅតាមព្រៃបរិភោគមើមឈើតាមញ័រភ្នំផុតពី7ថ្ងៃនឹងទៅចេញមកជួបគ្នាវិញដល់ពេលចេញមកជួបគ្នាទៅអឺអឺអបថាគ្នាបងមិនសំបីបើធ្វើអញ្ចឹងតោះក៏នាំគ្នាសមាទាននៅសិល5រក្សានៅកម្មបត្តិ10អញ្ចឹងហើយកូនរបស់មនុស្សដែលមានអាយុ10ឆ្នាំឡើងទៅដល់20ឆ្នាំកូនរបស់មនុស្សដែលមានអាយុ20ឆ្នាំឡើងទៅដល់40ឆ្នាំកូនរបស់មនុស្សដែលមានអាយុ40ឆ្នាំឡើងទៅដល់60ឆ្នាំកូនរបស់មនុស្សមានអាយុ60ឆ្នាំឡើងទៅដល់80រហូតដល់កូនរបស់មនុស្សមានអាយុ80ឆ្នាំឡើងដល់100 160 170 180រហូតរហូតរហូតឡើងដល់500ឆ្នាំរត់ចេញពី500ឆ្នាំទៅឡើងទៅដល់10000ឆ្នាំ80000ឆ្នាំដល់ពេលឡើងទៅដល់80000ឆ្នាំគឺព្រះពុទ្ធមួយព្រះអង្គត្រាស់ដឹងឡើងក្នុងលោកណាញោមព្រះពុទ្ធអីគេព្រះពុទ្ធអរិយមេត្រីត្រាស់ដឹងឡើងក្នុងលោកអញ្ចឹងណាញោមបានថាញោមធ្វើបុណ្យធ្វើទានអីក៏ដោយកុំចាំប្រាថ្នាជួបព្រះពុទ្ធអរិយមេត្រីពីព្រោះព្រះពុទ្ធអរិយមេត្រីក៏សម្ដែងសច្ចៈ4គឺអភិធម្មហ្នឹងឯងយល់ហើយញោមដើម្បីរួចផុតចាត់ទុកព្រះពុទ្ធសមណគោតមក៏ធัวហ្នឹងឯងអញ្ចឹងណាអ្នកដែលធ្វើបុណ្យប្រាថ្នាជួបព្រះអរិយមេត្រីសួរថាជួបធ្វើអីជួបបើជួបធ្វើអីឥឡូវជួបព្រះពុទ្ធសមណគោតមហើយធัวវិន័យក៏នៅមានហើយមិនព្រមរៀនមិនព្រមស្ដាប់អីទៅជួបព្រះអរិយមេត្រីបានអីច្រើនដើម្បីបានជួយច្រើនណាហើយកន្លែងផ្សេងបាទដល់ទៅដល់ត្រង់នេះត្រង់នេះច្រើនចាំតច្រើនណាអាយុច្រើនមិនតិចទេប៉ុណ្ណឹង80000ឆ្នាំបើតកាត់ក្នុងឋានចាតោមហារាជការ500ឆ្នាំទឹក500ឆ្នាំទឹកគេស្មើនឹង9លានឆ្នាំមនុស្សយើងណាញោមធ្វើបុណ្យតិចតួចដាក់បាបលោកតែម្ដងក៏ទៅកើតក្នុងទីហ្នឹងក្នុងទីនេះវាអញ្ចឹងញោមនឹងគឺបានថាញាតិញោមទាំងអស់គ្នាព្រោះយើងក៏យល់ពីធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះពុទ្ធអរិយមេត្រីក៏ដោយព្រះពុទ្ធសមណគោតមក៏ដោយព្រះពុទ្ធណាណាក៏ដោយព្រះអង្គសម្ដែងធម៌មិនផុតអំពីសច្ចៈ4គឺអភិធម្មនោះទេឥឡូវនេះយើងបានមកទាន់សាសនាព្រះសម្មាសម្ពុទ្ធហើយទាន់ធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធហើយពេលណាបានយើងរៀនពេលណាបានយើងបប្រតិបត្តិណាញោមហ្នឹងហើយសូមឲ្យជួបប្រាថ្នាជួបជាព្រះពុទ្ធអរិយមេត្រីចេះមួយយកទីអត់ប្រយោជន៍ទេបើទៅជួបព្រះពុទ្ធអរិយមេត្រីទៅជួបក៏អញ្ចឹងឯងញោមអត់ចង់រៀនចង់សូត្រផងហ្នឹងពីព្រោះបនិស័យអត់ចង់រៀនតាំងពីសម័យព្រះពុទ្ធសមណគោតមហើយហ្នឹងមកវាទៅដល់ពេលទៅជួបព្រះពុទ្ធអរិយមេត្រីក៏អញ្ចឹងមានចិត្តតែចង់រៀនអញ្ចឹងឯងញោមព្រោះសន្តាននៃចិត្តអត់ចង់រៀនមានតាំងពីដើមហើយដល់ពេលទៅដល់ហ្នឹងជួបបានត្រឹមតែជួបហ្នឹងឯងចឹងបានថាការដែលជួបព្រះសម្មាសម្ពុទ្ធក្តីការដែលជួបធម៌របស់ព្រះសម្មាសម្ពុទ្ធដែរការជួបរូបរាងកាយរបស់ព្រះសម្មាសម្ពុទ្ធមិនសំខាន់ទេញោមស្រាប់ទៅទាន់ សំខាន់ឲ្យយល់ពីពាក្យដែលព្រះអង្គចង់បង្រៀនថាតើព្រះអង្គចង់បង្រៀនអ្វីដល់មនុស្សសត្វអ្នកណាឃើញធម៌ឈ្មោះថាឃើញព្រះពុទ្ធយល់អត់ទេអ្នកណាឃើញធម៌ឈ្មោះថាឃើញព្រះពុទ្ធនេះរៀនធម៌ឲ្យយល់ឈ្មោះថាយល់ពីព្រះពុទ្ធហើយអ្នកខ្លះអត់បានយល់ពីព្រះពុទ្ធមកដល់ឃើញតែពុទ្ធរូបព្រះពុទ្ធដល់គេសួរពុទ្ធស្អីគេព្រះពុទ្ធស៊ីម៉ងអញ្ចឹងដល់ពេលប្រសងគេប្រសងកូនអ្នកស្រុកអញ្ចឹងមកពីអត់យល់ដល់ពេលយើងមករៀនពីភាពជំរឿនៃធម៌របស់ព្រះសម្មាសម្ពុទ្ធមួយមួយហ្នឹងញោមឃើញពីព្រះពុទ្ធថាព្រះពុទ្ធនឹងអស្ចារ្យយ៉ាងណាយ៉ាងណាដឹងតាមរយៈការរៀនការសូត្រអញ្ចឹងដែរអញ្ចឹងណាសម័យពុទ្ធកាលមានភិក្ខុមួយអង្គទៅបួសនឹងចង់ឃើញព្រះអង្គព្រោះព្រះអង្គមានរូបស្អាតដល់ពេលព្រះអង្គស្ដីឲ្យថាប្រយោជន៍អីមកមើលតថាគតហ្នឹងរូបកាយរបស់តថាគតមានអីមានតែលាមកស្បែកពោះវៀនពោះតាំងហ្នឹងអត់ស្អាតទេទៅឆ្ងាយទៅចង់សម្លាប់ខ្លួនបណ្ដោយភិក្ខុម្នាក់ហ្នឹងថាមកបួសដើម្បីឃើញព្រះអង្គដល់ពេលព្រះអង្គស្ដីឲ្យចង់សម្លាប់ខ្លួនព្រះអង្គក៏ទៅប្រាប់ថាអ្នកណាឃើញធម៌ឈ្មោះថាឃើញតថាគតវាអញ្ចឹងណាញោមអ្នកណាឃើញធម៌ឈ្មោះថាឃើញតថាគតអញ្ចឹងព្យាយាមរៀនធម៌ឲ្យបានស្គាល់ឲ្យបានឃើញទៅនឹងឃើញព្រះពុទ្ធហើយកុំចាំបាច់ប្រាថ្នាទៅជួបព្រះពុទ្ធអង្គនេះជួបព្រះពុទ្ធអង្គនោះអត់ប្រយោជន៍ទេពីព្រោះតាសន្តាននៃចិត្តរបស់យើងបានត្រឹមតែប្រាថ្នាហ្នឹងអត់មានចិត្តអនុវត្តតាមផងហ្នឹងខ្លះប្រាថ្នាណាញោមទៅមិនទាន់ព្រះពុទ្ធសមណគោតមជាមួយយកពីទាន់ប៉ុន្តែគាត់ព្រះពុទ្ធសម្ដែងធម៌កកគាត់អត់ក៏ស្ដាប់ធម៌ផងហ្នឹងសម័យពុទ្ធកាលមានទាយកទីការញាតិញោមជាច្រើននៅចិត្តវត្តចិត្តពុទ្ធហ្នឹងឯងប៉ុន្តែមិនដែលចូលវត្តទេចាញ់អ្នកមកពីឆ្ងាយនោះអ្នកមកពីទីក្រុងសាវត្ថីអ្នកមកពីរាជក្រឹសគេមកជួបអញ្ចឹងណាដោយវត្តចុងសានយើងនេះក៏ដូចគ្នាដែរមិនញាតិញោមខ្លះនៅចិត្តរបស់វត្តជាប់របស់វត្តប៉ុន្តែមិនងាយចូលវត្តទេចាញ់អ្នកមកពីភ្នំពេញមកពីណានោះគេមកថ្វាយទៀនអញ្ចឹងណាញោមគិតមើលថាតន់ដើម្បីប្រយោជន៍អីដើម្បីរៀនសូត្រដើម្បីស្ដាប់ហ្នឹងឯងដើម្បីអនុវត្តតាមធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឯងដល់ពេលយើងតន់ហើយយើងអត់រៀនអត់អនុវត្តតាមបានប្រយោជន៍អីទៅអត់ប្រយោជន៍ទេអញ្ចឹងណាអត់ប្រយោជន៍ទៀតការដែលកើតមកជាមនុស្សគឺកម្រខ្លាំងណាស់កម្រអញ្ចឹងបានថាធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺយើងត្រូវរៀនបាទអញ្ចឹងទោសៈមូលចិត្តពីរដួងញោមយល់ហើយណាបាទយល់ហើយភាពខឹងក្រោធអញ្ចឹងទោសៈមូលចិត្តពីរដួងក្នុងនឹងមានបរិក្ខសម្បយុត្តប្រមាណដួងពីរដួងញោមមានវេទនាប្រមាណដួងមានវេទនាតែមួយទេណាញោមទោមនស្សវេទនាដល់ពេលបរិក្ខៈមួយដែរដល់ពេលសង្ខារិកក៏ចែកដោយសង្ខារគឺអសង្ខារិកមួយសសង្ខារិកមួយតោះណាញោមអសង្ខារិកមួយសសង្ខារិកមួយតោះណាបាទឥឡូវតើយើងបូកគ្នាជាមួយនឹងលោភៈបូកគ្នាជាមួយនឹងលោភៈក្នុងលោភៈមូលចិត្ត8ដួងមានសមដល់ប្រមាណដួងសមនោះ4ឧបេក្ខាប្រមាណដួង4ដែរអញ្ចឹងណាញោមតថេកតសម្បយុត្តប្រមាណដួង4តថេកតវប្បយុត្តប្រមាណដួងអសង្ខារិកប្រមាណដួងសសង្ខារិកប្រមាណដួង4ដល់ពេលទោសៈទោសៈមានវេទនាប្រមាណវេទនាមួយគឺទោមនស្សៈវេទនាហើយបរិក្ខសម្បយុត្តក៏មួយដែរដល់ពេលសង្ខារិកមានប្រមាណមាន2អសង្ខារិក1សសង្ខារិក1អញ្ចឹងណាញោមក្នុងទោសៈហ្នឹងយល់ហើយណាមានអីសាកសួរទេញោមមកមានអីឆ្ងល់ក្នុងហ្នឹងណាមានពាក្យពីរកណាលោកចាទីមួយពាក្យបដិធៈហើយទីពីរពាក្យតោមនស្សពាក្យពីរដូចគ្នាឬក៏យ៉ាងណាបើដូចគ្នាដូចយ៉ាងម៉េចឲ្យខុសគ្នាខុសមិនពាក្យហ្នឹងអត់ដូចគ្នាទេលោកចាតោមនស្សៈហ្នឹងគឺបានដល់ភាពខឹងក្រោធក្នុងចិត្តដល់ពេលបដិធៈហ្នឹងគឺបញ្ចេញសកម្មភាពមកតាមកាយតាមវាចាអញ្ចឹងណាលោកចាចឹងបញ្ចេញអ្នកខ្លះអត់សប្បាយក្នុងចិត្តប៉ុន្តែបញ្ចេញសកម្មភាពមកដូចតែកើតទៅថាបញ្ចេញកើតអ្នកខ្លះខឹងគេខ្លាំងពេកឲ្យហ៊ានទៅវិញគេប៉ុន្តែញ័រដៃញ័រជើងមានណាញ័រដៃញ័រជើងតតតតតតហ្នឹងហ្នឹងបដិធៈហើយអ្នកខ្លះខឹងគេដល់ពេលខឹងដល់យើងមិនក្តៅខ្លួនណាក្តៅខ្លួនក្តៅខ្លួន ចឹងពេលណាដែលខឹងខ្លាំងក៏ក្តៅខ្លួនដែរអាក្តៅខ្លួនហ្នឹងគឺបដិខៈណាហើយហើយលោភៈហ្នឹងក៏ដូចគ្នាដែរពេលណាដែលចង់បាននៅអ្វីមួយមួយហ្នឹងគឺអឺភាពក្តៅខ្លួនហ្នឹងក៏មានដែរឧទាហរណ៍ថាញោមមានបុគ្គលជាទីស្រឡាញ់ដល់ពេលបុគ្គលនេះណាទៅមានបុរសដទៃក្រៅពីក្រៅពីយើងទៅយ៉ាងម៉េចដែរចិត្តរបស់យើងចិត្តរបស់យើងមិនដែរបដិខៈណាព្រោះបដិខៈចង់ទៅកាប់ចង់ទៅចាក់អាហ្នឹងហៅថាប្រចាំណាបាទចិត្តប្រចាំក៏ញោមមានអីសួរទៀតដែរញោមតា មិនក៏បានបានជាតាមពុទ្ធសាសនាខ្ញុំមិនសិនណាបើថាយើងនៅដល់អត់មានអីទេស្រាប់ពីគេជាយើងខំនៅតែយើងមិន អាហ្នឹងអាហ្នឹងប្រកបដោយការដឹកនាំហើយសសង្ខារិក ទីថានៅមានអីស្រាប់ពីមកណាមក មកនិយាយ មកនិយាយ ខឹងបណ្ដោយ ក៏ អាហ្នឹងក៏សសង្ខារិកដែរខ្លះចេះញោមខ្លះផ្សាយពីរឿងព័ត៌មានសង្គ្រាមនេះសង្គ្រាមនោះកាលយើងមិនដល់ស្រាប់អត់ខឹងដល់ពេលស្ដាប់ទៅខឹងបណ្ដោយនេះមិនសមតបាញ់គេចោលចេះនោះអាហ្នឹងសសង្ខារិកហ្នឹងញោមក៏ញោមយាយមានអីសួរក្នុងមេរៀនណាក្នុងមេរៀនមានអីឆ្ងល់ណាញោមតាញោមញោមតាមានអីសួរទៀតទេលោកបើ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 យល់ហើយទៅមួយទៀតបើយល់ហើយទៅមួយទៀតទៅមោហៈម្ដងគេណាអញ្ចឹងយើងទៅមោហៈណាបើយល់ហើយឥឡូវយើងទៅមោហៈមោហៈបានន័យថាម៉េចដែរញោមមោហៈបានន័យថាម៉េចបំវែងមិនដឹងណាញោមក៏ឥឡូវតាថាសូត្រតាមអាត្មាណាដួងទី1យើងសូត្រមុនគេឧបេខាសហកតាំងវិជិកិច្ឆាសម្បយុតាំង វិជិកិច្ឆាសម្បយុតាំង ឧបេខាសហកតាំង ឧបេខាសហកតាំង ឧទ្ធិញ្ចសម្បយុតាំង ឧទ្ធិញ្ចសម្បយុតាំង ឧបេខាសហកតាំង ឧបេខាសហកតាំង វិជិកិច្ឆាសម្បយុតាំង វិជិកិច្ឆាសម្បយុតាំង ឧបេខាសហកតាំង ឧបេខាសហកតាំង ឧទ្ធិញ្ចសម្បយុតាំង ឧទ្ធិញ្ចសម្បយុតាំង ឧបេខាសហកតាំង ឧបេខាសហកតាំង វិជិកិច្ឆាសម្បយុតាំង វិជិកិច្ឆាសម្បយុតាំង ឧបេខាសហកតាំង ឧបេខាសហកតាំង ឧទ្ធិញ្ចសម្បយុតាំង ឧទ្ធិញ្ចសម្បយុតាំង ក៏អញ្ចឹងណាអញ្ចឹងញោមមើលក្នុងនេះគឺដល់ចិត្តមោហៈចិត្តមោហៈអត់មានអសង្ខារហើយនិងសសង្ខារទេណាអត់មានអសង្ខារនិងសសង្ខារទេចិត្តទាំងអស់ហ្នឹងអត់មានអ្នកបបួលដឹកនាំក៏មានអ្នកបួលដឹកនាំក៏កើតមិនមានអ្នកបបួលដឹកនាំក៏កើតដែរចិត្តទាំងអស់ហ្នឹងអញ្ចឹងលោកអត់ដាក់សង្ខារអសង្ខារមកទេក៏ញោមមើលឧបេខាសហកតាំងចិត្តកើតមួយលើដោយឧបេខាវេទនាប្រកបដោយសេចក្តីសង្ស័យអាចិត្តដែលសង្ស័យញោមចិត្តដែលសង្ស័យនេះគឺចិត្តអីគេចិត្តមោហៈសង្ស័យទៅក្នុងអីសង្ស័យទៅក្នុងពុទ្ធសង្ស័យទៅក្នុងព្រះធម៌សង្ស័យទៅក្នុងព្រះសង្ឃសង្ស័យទៅក្នុងសិលសង្ស័យទៅក្នុងសមាធិសង្ស័យទៅក្នុងបញ្ញាការសង្ស័យទៅក្នុងពុទ្ធនោះសង្ស័យយ៉ាងម៉េចទៅសង្ស័យថាអីពុទ្ធមានមែនអត់គិតអញ្ចឹងខ្ញុំខ្ញុំស្រុបគិតដែរពុទ្ធមានមែនអត់ហ្នឹងហើយត្រាស់ដឹងមែនអត់ហ្នឹងហើយព្រះអង្គអាចហោះអាចហើមែនអត់ហ្នឹងអាសង្ស័យហ្នឹងចិត្តអីគេញោមចិត្តមោហៈយល់ហើយញោមមោហៈដួងដួងទី1បាទដួងទី1វាអញ្ចឹងហើយដល់ពេលយើងមកពោះក្នុងពុទ្ធសាសនាយើងចូលមករៀនធម៌រិវិន័យរបស់ព្រះសម្មាសម្ពុទ្ធពេលហ្នឹងចិត្តដែលសង្ស័យថាពុទ្ធមានមែនអត់មានទៀតណាអត់មានទេអញ្ចឹងគឺលះបង់នៅមោហៈហើយឃើញអត់ញោមលះបង់នៅមោហៈហើយប៉ុន្តែមិនទាំងលះបង់ដាច់ជាសមុជជាតិណាញោមនៅមានរឿងអ្វីដទៃដែលគេនិយាយទៅយើងអាចជឿទុកចិត្តគេទៀតឧទាហរណ៍ថាយើងជាពុទ្ធជនយើងកំពុងតែជឿទៅក្នុងពុទ្ធសាសនាដល់ពេលកំពុងតែជឿអញ្ចឹងទៅស្រាប់តែមានគ្រីស្ទៀនមកនិយាយហើយពុទ្ធសមណគោតមអត់មានទេ កុំជឿអញ្ចឹងណាញោមយើងចាប់ផ្ដើមវកលេលើបដ ாய் ហេមានមែនអត់គិតសួរគេនេះសួរគេនោះអានឹងឃើញអត់ញោមពុទ្ធជននៅវឹកវរអញ្ចឹងឯងការសង្ស័យក្នុងពុទ្ធសង្ស័យក្នុងពុទ្ធធម៌ថាធម៌ហ្នឹងសង្ស័យថាធម៌ហ្នឹងបុគ្គលដែលបាត់ឲ្យបាត់ទៅបាត់សេចក្តីសុខមែនអត់ហ្នឹងតែតែគិតអញ្ចឹងណាហើយសង្ស័យក្នុងប្រសង្ឃប្រសង្ឃជាអ្នកទ្រទ្រង់ត្រៃសិក្ខាមែនអត់ជាអ្នកបរិបូរណ៍ដោយសិលសមាធិបញ្ញាមែនអត់អញ្ចឹងហើយសង្ស័យក្នុងសិលសិលនឹងមានអានុភាពអាចញ៉ាំងយើងឲ្យដល់ព្រះនិព្វានអត់សង្ស័យក្នុងសមាធិសមាធិនឹងអាចញ៉ាំងយើងនឹងឲ្យនឹងធឹងនៅក្នុងចិត្តនៅក្នុងអារម្មណ៍តែមួយមែនអត់ហើយសង្ស័យនៅក្នុងបញ្ញាបញ្ញានឹងអាចចាក់ខ្លួននៅអរហត្តមេអរហត្តផលបានមែនអត់ការដែលសង្ស័យអញ្ចឹងឈ្មោះថាវិជកិច្ឆាសម្បយុទ្ធគឺចិត្តមោហៈញោមបើគេសួរញាតិញោមថាពុទ្ធមានមែនអត់ញោមញោមឆ្លើយថាម៉េចទៅហ៎មានអត់គ្រីស្ទៀនគេទៅសួរមកពុទ្ធមានមែនអត់ញោមឆ្លើយថាម៉េចទៅថាមានណាចុះបើគេសួរថាស្បឃើញទេមិនដឹងថាមានទេមិនដឹងថាមានទេបាត់ទៅឃើញមកនឹង ឃើញគាត់មិនឃើញតែពុទ្ធទេបើឃើញពុទ្ធកាល ហ្នឹងចូលថាអានឹងគេបន្លំហ្នឹងធัวហ្នឹងគេបន្លំគេតែងហ្នឹងគេឆ្លើយថាមិនទេ អានេះមកមើលទៅវាទៅវាសាគេគេថតតែអត់តែគាត់ទៅវាពិតបាត់ទេណាឃើញពួកគ្រីស្ទៀនអ្នកកាន់សាសនាគ្រិស្តគេសួរអីគេចូលចិត្តខ្ញាច់យើងញោមខ្ញាច់ប៉ែប៉ែប៉ែ ឃើញណាសុំទៅចូលសាសនាគេ គាត់បានមុនគឺបានបាន បាទពុទ្ធសាសនាជាអ្វីដល់ពេលមកសួរប៉ះពួកអាត្មាអាត្មាថ្ងៃមុនទៅនៅនឹងផ្ទះគ្រីស្ទៀនមួយខែគេចង់ចាញ់ចាល់អាត្មាផងហ្នឹងគេសួរថាពុទ្ធមានមែនអត់អាត្មាថាមានមានយ៉ាងម៉េចទៅលោកចាស់ចាស់កើតតន់ណាអត់ឃើញអាត្មាកើតតន់ហ្នឹងអូអត់កើតតន់ហ្នឹងឲ្យដឹងតាមណាតាមពិធីគុណច្បាប់ហ្នឹងតាមគ្រូអាត្មានិយាយគ្រូបាអាចារ្យអាត្មានិយាយតតគ្នាមកថាពុទ្ធមានមែនអេលោកចាស់គេកុហកទៅដឹងពុទ្ធមានទេអត់មានទេហេតុបានញោមថាមានពួកខ្ញុំក៏ណាត់ឃើញចុះញោមឲ្យតែរបស់មិនឃើញហ្នឹងញោមថាមិនមានណាគាត់ថាកណាហ្នឹងឥឡូវតោះញោមថាកណាណាចំណាំពាក្យញោមទុកញោមថារបស់ដែលមិនធ្លាប់ឃើញហ្នឹងគឺថាមិនមានតែមកឥឡូវម៉ែរបស់ញោមញោមមានម៉ែទេកណាមានតែមិនដឹងថាគាត់ជាម៉ែរបស់ញោមព្រោះគាត់បង្កើតខ្ញុំកណាហើយញោមដឹងមកយ៉ាងម៉េចគេប្រាប់ហើយនឹងជាម៉ែរបស់ញោមហ៎ម៉ែរបស់កណាហើយញោមដឹងយ៉ាងម៉េចបើញោមបានឃើញគាត់បង្កើតញោមផងហ្នឹងចាញ់បាទឃើញទេចាញ់បាទបើបានឃើញអាខណៈដែលគាត់បង្កើតយើងយើងបានឃើញផងហ្នឹងហេតុអីយើងថាគាត់ជាម៉ែរបស់យើងទៅវាអញ្ចឹងស្ងាត់ទៅបានន័យថាឲ្យតែរបស់ដែលយើងមិនធ្លាប់ឃើញមិនមែនបានន័យថាមិនមានទេញាតិញោមយល់ទេណាមាននឹងឯងអញ្ចឹងដូចអ្នកខ្លះអត់ជឿតាមានប្រទេសបារាំងមានប្រទេសអីនៅពេលជួបជាមួយនឹងអ្នកមកពីប្រទេសបារាំងទៅនិយាយប្រាប់គេអេមកពីណាហ្នឹងខ្ញុំមកពីប្រទេសបារាំងអបារាំងយ៉ាងម៉េចបារាំងអត់មានទេអត់មានទេបារាំងហ្នឹងអត់មានម៉េចខ្ញុំមកពីប្រទេសបារាំងនេះខ្ញុំទៅនៅប្រទេសបារាំង30ឆ្នាំ40ឆ្នាំខ្ញុំទៅនៅនឹងដេកនឹងស៊ីនឹងប្រទេសបារាំងមានអត់ទេអត់មានទេខ្ញុំធ្លាប់ទៅដល់ណែទៅនិយាយអញ្ចឹងខ្ញុំនេះអញ្ចឹងសម័យសប្តាហ៍ថ្ងៃអញ្ចឹងសាសនាគ្រឹះគឺចាញ់ហេតុផលអត់សូវហ៊ានជាមួយពុទ្ធសាសនាទេអាត្មាធ្លាប់ជួបអស់ហើយសាសនាធំធំ4គ្រឹះក៏ធ្លាប់តតាំងជាមួយអ៊ីស្លាមអ៊ីស្លាមក៏ធ្លាប់ក៏អ៊ីស្លាមក៏ធ្លាប់តតាំងជាមួយហិណ្ឌូបើហិណ្ឌូអត់ទេហិណ្ឌូពេលណាដែលឃើញពុទ្ធសាសនាដើរកិច្ចឲ្យទៅសួរគឺដើរកិច្ចអត់ប្រាប់ហេតុផលណាក៏បើគ្រឹះបកែកយកមួយឈ្នះអ៊ីស្លាមក៏ប្រកែកដែរដល់ពេលហិណ្ឌូអត់មានចូលចិត្តប្រកែកច្រើនដើរកិច្ចហ្មងឲ្យទៅសួរគឺដើរកិច្ចសួរគឺដើរកិច្ចសាសនាហ្នឹងគឺគេថាមិនទេអត់យល់ទេអាត្មាចង់ដឹងសួរគឺអត់ប្រាប់គេចូលចិត្តដើរកិច្ចអញ្ចឹងក៏មានអីសាសួរទៀតដែរញោមពាក់ព័ន្ធនឹងវិជិកិច្ឆាអត់មានទេណាអញ្ចឹងការដែលសង្ស័យ ការដែលសង្ស័យនៅក្នុងគុណប្រពុតគុណពធគុណប្រសង្ឃអានឹងហៅថាវិជិកិច្ឆាណាវិជិកិច្ឆាគឺសេចក្តីសង្ស័យហើយយើងមើលយើងមើលទៅមួយទៀតគឺឧទ្ធិច្ចៈចិត្តដែលកើតមួយលើដល់ឧបេក្ខាវេទនាប្រកបដោយសេចក្តីរវើរវាយចិត្តដែលរវើរវាយចិត្តរវើរវាយនេះគឺចិត្តអណ្ដែតដងណាញោមចិត្តអណ្ដែតដងហៅថាចិត្តរវើរវាយឧទ្ធិច្ចៈណាឧទ្ធៈឧទ្ធៈហ្នឹងគឺវាប៉ោងទៅលើដូចប៉ុយញោមចិត្តយើងពេលខ្លះកំពុងតែរៀនកំពុងតែរៀនអាត្មាកំពុងតែនិយាយនិយាយញោមគិតទៅដល់កូននឹកទៅដល់កូនបាទអាហ្នឹងចិត្តអីគេទេញោមចិត្តរវើរវាយគឺឧទ្ធិឧទ្ធិច្ចៈចាយល់ហើយញោមពេលថាអាត្មាកំពុងតែនិយាយនឹកដល់ផ្ទះនឹកដល់កូននឹកដល់ចៅឯណានោះអាហ្នឹងចិត្តអីគេឧទ្ធិច្ចៈញោមខ្លះនឹកទៅដល់រឿងកាលពីគាត់នៅពីចំនួនពលពតចឹងមួយពីរនឹកនឹកនឹកដល់នឹងចិត្តអីគេឧទ្ធិច្ចៈចឹងចិត្តទាំងអស់នោះកាលណាដែលកើតឡើងណាញោមចិត្តលោភៈកើតឡើងក៏យើងកំណត់ដឹងថាត្រឹមតែជាចិត្តដែលចង់បានពេលនេះឈ្មោះថាយើងទាញមកហើយយល់ហើយញោមក៏ចិត្តទោសៈកើតឡើងក៏យើងកំណត់ដឹងថាត្រឹមតែជាទោសៈកើតឡើងអានេះឈ្មោះថាយើងទាញវាមកវិញចិត្តមោហៈអណ្ដែតដងកើតឡើងយើងយើងត្រូវកំណត់ដឹងថាត្រឹមតែជាចិត្តដែលកើតឡើងអានឹងយើងទាញមកវិញហើយអ្នកខ្លះខឹងគេដល់ពេលចង់ឲ្យចិត្តនឹងបាត់ខឹងទៅបន្តិចកុំខឹងកុំខឹងកុំខឹងអញ្ចឹងបានទេអត់បានទេយើងត្រូវកំណត់ដឹងបែបសតិប្បដ្ឋានគឺចិត្តតានុបស្សនាសតិប្បដ្ឋានព្រះអង្គសម្ដែងថាម៉េចព្រះអង្គសម្ដែងថាសរីគំវាចិត្តតាំងសរីគំចិត្តតាំងទេពជានិទេសតោសង្វាចិត្តតាំងសតោសង្វាចិត្តតាំងទេពជានិទេចិត្តដែលប្រកបដោយការខឹងក្រោធក៏ត្រូវដឹងច្បាស់ថាចិត្តប្រកបដោយការខឹងក្រោធអាការដែលកំណត់ដឹងឈ្មោះថាលះបង់ញោមការដែលកំណត់ដឹងឈ្មោះថាអីឈ្មោះថាលះបង់ហើយឥឡូវចិត្តញាតិញោមពីនេះចិត្តប្រកបដោយអីគេដឹងចិត្តខ្លួនឯងណាចិត្តប្រកបដោយអីគេពិនិត្យមើលណាប្រកបដោយអីគេមហាកុសលណាញោមចិត្តដែលកំពុងស្ដាប់ព្រះធម៌ចិត្តដែលកំពុងរៀនព្រះធម៌គឺជាមហាកុសលចិត្តដែលមានធម្មជាតិទាញយើងឡើងទៅលើហ្នឹងមហាកុសលនេះពេលឡើងមករៀនពេលឡើងមកអង្គុយស្ដាប់ហ្នឹងសិតតែបុណ្យបុណ្យអាបុណ្យដែលកំណត់ដឹងហើយនឹងបុណ្យការផ្សាយទានចំពោះព្រះសង្ឃកសាងកុដិកសកម្មកសាងសាលាវាខុសគ្នាវិវត្តជាមនីកុសលខុសគ្នាអំពីកាមកុសលយល់ហើយនោះញោមធ្វើបុណ្យប្រគេនចង្ហាន់កសាងកុដិកសាងសាលាបុណ្យរបស់ញោមមិនស្មើនឹងបុណ្យរៀនឲ្យកំណត់ដឹងនៅរូបធម៌នាមធម៌ដែលកំពុងកើតឡើងហើយរលត់ទៅវិញទេពេលណាដែលចិត្តកំពុងតែខឹងញោមកំណត់ដឹងថាអូចិត្តនឹងកំពុងតែខឹងអាហ្នឹងវិវត្តជាមនីកុសលបានបុណ្យច្រើនជាងកសាងវិហារទៀតអាមួយគណៈមួយគណៈណាញោមនឹងអាត្មានិយាយមិនមែនន័យថាបដិសេធការប្រគេនចង្ហាន់លោកការកសាងកុដិកសាងសាលានោះទេវាអញ្ចឹងញោមសភាវៈអញ្ចឹងភាវៈគឺអញ្ចឹងយល់ទេញោមពេលណាដែលចិត្តលោភៈកើតឡើងចង់បាននេះចង់បាននោះត្រេកត្រអាលនឹងរឿងនេះត្រេកត្រអាលរឿងនោះអាហ្នឹងយើងត្រូវកំណត់ដឹងថាពេលហ្នឹងត្រឹមតែជាចិត្តដែលកើតឡើងហើយក៏រលត់ទៅវិញតើណាញោមត្រូវកំណត់ដឹងអញ្ចឹងហើយពេលណាដែលចិត្តមិនដឹងកើតឡើងចិត្តមិនដឹងកើតឡើងក៏យើងត្រូវកំណត់ដឹងថាត្រឹមតែជាមោហៈភាពមិនដឹងកើតឡើងអ្នកដែលកំណត់ដឹងអញ្ចឹងរឿយៗញោមពេលដែលស្លាប់ទៅគឺសតិល្អណាស់សតិល្អណាស់ញោមឆ្ងល់ទេអ្នកខ្លះស្លាប់បានដោយលំបាកចិត្តស្លាប់ហ្នឹងញោមមួយអាទិត្យហ្នឹងបានស្លាប់នៅអញ្ជើញអាចារ្យមុនលោកឲ្យទៅសូត្រថ្ងៃនៅដល់ថាទៅតក់ទៅតក់ពេលហ្នឹងអីគេទៅញោមញោមគិតថាអីគេអាហ្នឹងអកុសលវាឲ្យផលញោមស្លាប់ទាំងលំបាកញោមយល់អត់ទេមិនចឹងទេមិនចឹងទេនេះជាពូយើងយើងថាយើងណាមិនថាកាប់រកតែទៅចាំពូចាំនេះបាទពូយើងនេះមកណាបាទពូយើងមកមិនได้ស្លាប់ទៅមុនមកពីក្រៃមកមកទៅពីក្រៃឡើងស្លាប់បើមិនមកវិញចឹងទេបាបកម្មញោមបាបកម្មដល់ពេលខណៈដែលយើងឈឺអញ្ចឹងទៅវាធ្វើបាបកម្មដែលយើងធ្លាប់កសាងមកវាមានកតិ3កម្មកម្មនិមិត្តកតិនិមិត្តពេលដែលឈឺយូរអញ្ចឹងណាញោម ទី1កូនចៅក៏មកយំចិត្តមនរួនមកចិត្តពេលនេះចិត្តយើងអត់ស្ងប់ទេនឹកឃើញកូននឹកឃើញចៅហើយកូនចៅមកនិយាយម៉ែអើយអូនដីមិនទាន់ចែកគ្នាអស់ទេខ្ញុំគិតមើលអញ្ចឹងវាអារម្មណ៍វាតោងបាត់គេអារម្មណ៍វាតោងនៅក្នុងដីក្នុងកូនក្នុងចៅបាត់ដល់ពេលស្លាប់ទៅវាទៅណាតែកើតជាប្រែតអាម្ដុំម្ដុំនឹងឯងយល់ទេអាត្មាគិតណែអាត្មាគិតថាក្នុងចិត្តបើសិនថាអាត្មាចិត្តស្លាប់អាត្មាទៅស្លាប់ទៅព្រៃវិញឯងបាត់បាត់ហ្នឹងឬមួយក៏វាចូលលំហើយតែនៅទៅគេមកនិយាយមកខ្សឹបធ្វើឲ្យអារម្មណ៍មិនល្អអញ្ចឹងបើសិនថាយើងជាអ្នកកំណត់ដឹងនៅចិត្តលោភៈកើតឡើងក៏ត្រឹមតែចិត្តលោភៈចិត្តទោសៈកើតឡើងត្រឹមតែជាចិត្តសំឡេងដែលកើតឡើងត្រឹមតែជាសំឡេងអានឹងមិនសូវអីទេអ្នកដែលមិនធ្លាប់បានសិក្សាអញ្ចឹងពេលដែលនិយាយមិនជាប់នៅនឹងណាញោមខ្លះស្ដាប់ខ្លះស្លាប់បានដោយលំបាកពេលដែលចិត្តស្លាប់ថានឹងស្លាប់ហើយកូនទៅរួនម៉ែអើយងើបវិញមកអញ្ចឹងអាហ្នឹងដល់ពេលស្លាប់ទៅទៅណាជាប់ចម្ពាក់នឹងសំឡេងកូនអញ្ចឹងទៅកាន់អបាយភូមិនឹងឯងអញ្ចឹងយើងត្រូវសិក្សាឲ្យកំណត់ដឹងពេលណាដែលកូនហៅហ្នឹងត្រឹមតែជាសំឡេងដែលគេហៅក៏រលត់ទៅវិញត្រឹមតែជាសំឡេងសំឡេងអ្វីៗទាំងអស់ត្រឹមតែជាសំឡេងអញ្ចឹងណាញោមការដែលពាល់នៅអារម្មណ៍ទាំងអស់ត្រឹមតែជាការពាល់ដល់ពេលកំណត់ដឹងអញ្ចឹងទៅយើងអត់មានអ្វីត្រូវខ្លាចខ្លាចទេពីព្រោះចិត្តដែលទ្រាំជាប់ជំពាក់នឹងសត្វនិងបុគ្គលវាអត់មានការដែលកំណត់ដឹងអញ្ចឹងវាលះបង់នៅអត្តាការដែលប្រកាន់ថាមានខ្លួនចេះមានខ្លួនចុះអញ្ចឹងណាញោមអូអញ្ចឹងថាអ្នកដែលមិនងាយស្លាប់ហ្នឹងគឺទាក់ទងទៅនឹងកម្មរបស់គាត់អ្នកខ្លះស្លាប់ទៅស្រួលអ្នកខ្លះដេកព្រឹកឡើងស្លាប់បាត់គេស្រួលដេកនៅនឹងខ្នើយខ្លះមិនដឹងថាស្លាប់ផងអញ្ចឹងណាអាហ្នឹងមកពីកម្មរបស់គេវាខ្សោយអាត្មាលើករឿងមួយសូករៈចិត្តកៈអ្នកសម្លាប់ជ្រូកពេលសម័យពុទ្ធកាលសម្លាប់ជ្រូក50ឆ្នាំយកមើល50ឆ្នាំជាងដល់ពេលចិត្តស្លាប់ដូចជ្រូកហ្នឹងមកគាត់ហ្នឹងស្រែកដូចជ្រូកនេះងែងែងែដូចជ្រូកហ្នឹងដល់ពេលអញ្ចឹងទៅភិក្ខុទាំងឡាយទៅបិណ្ឌបាតឲ្យលឺលឺថាម៉េចថាអូនាយជនហ្នឹងសម្លាប់ជ្រូកអស់រយៈពេល7ថ្ងៃទៅប្រាប់ព្រះអង្គព្រះអង្គថាមែនទេអាហ្នឹងបាបអកុសលរបស់នាយជនហ្នឹងឯងសម្លាប់ជ្រូកខ្លាំងពេកទៅវាចុះនិមិត្តយល់ទេញោមញោមធ្លាប់ធ្វើអ្វីច្រើនចិត្តស្លាប់នឹកឃើញហ្នឹងឯងមកវិញញោមណាដែលចូលចិត្តចូលវត្តចូលចិត្តមកថ្វាយគុំប្រសង់ចូលចិត្តរៀនចូលចិត្តសូត្រស្លាប់ទៅនឹកឃើញអាចិត្តស្លាប់នឹកឃើញហ្នឹងឯងយល់អត់ញោមអ្នកដែលចូលចិត្តបង់ត្រីឆក់ត្រីបាយត្រីស្លាប់ទៅនឹកឃើញសំណាញ់នឹកឃើញច្បោកនឹកឃើញអីអីហ្នឹងវានឹកឃើញអញ្ចឹងហើយស្លាប់ទៅទៅណាទៅកាន់អបាយភូមិនេះដូចញោមដល់ថ្ងៃសំណាងណាជាវណ្ណចិត្តគឺកតិល្អអាត្មាថាកតិល្អអញ្ចឹងទៅព្រោះអាត្មាមិនដឹងទេព្រោះអាត្មាខំព្យាយាមបញ្យល់ដើម្បីញោមព្យាយាមអនុវត្តអប់រំចិត្តពេលដែលរូបសម្លេងក្លិនរសផតពៈកើតឡើងយើងព្យាយាមកំណត់ដឹងទៅអានឹងអប់រំចិត្តមួយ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 ញោមរៀនវឹកហាត់ទៅសម្លេងកើតឡើងត្រឹមតែជាសម្លេងទៅអញ្ចឹងកុំឲ្យទោសៈលោភៈកើតឡើងពេលដែលចិត្តស្លាប់ហ្នឹងទុក្ខវេទនាខ្លាំងខ្លាំងរហូតដល់ថាយើងទ្រាំមិនបានណាញោមទ្រាំមិនបានរហូតដល់ស្លាប់គឺវេទនាខ្លាំងពេលហ្នឹងយើងត្រូវតាំងសតិឲ្យមាំសតិតាំងឲ្យមាំហ្នឹងដល់ពេលចិត្តស្លាប់សាប់ចាំយើងតាំងឬមួយក៏រៀនតាំងសតិតាំងពីពេលនេះហើយរៀនតាំងពីពេលនេះហើយតាំងសតិហ្នឹងញោមពេលដែលទុក្ខវេទនាកើតឡើងតាមផ្លូវកាយក៏ត្រឹមជាទុក្ខវេទនាកើតឡើងទៅពេលដែលសុខវេទនាកើតឡើងក៏ត្រឹមតែជាសុខវេទនាកើតឡើងទៅវាអត់មានអ្វីទៀងទាត់អត់មានអ្វីថិតថេរនោះទេអញ្ចឹងណាញោមក៏មានអីទៀតអត់ញោម បាយនេះដើម្បីឲ្យបានយល់ក្នុងស្របនេះបានយល់ហើយការយល់ហ្នឹងដែលឲ្យស្របទៅតាមពុទ្ធទាំងសារណង្កាមិនិយមន័យរបស់ពុទ្ធទាំងសារណង្កាមិគឺចេះអាត្មាបញ្យល់ឲ្យញោមស្ដាប់ព្រោះនិយមន័យរបស់ពុទ្ធទាំងសារណង្កាមិហ្នឹងគឺដល់នៅពុទ្ធជាទីពឹងមិនមែនសម្រាប់ឲ្យព្រះអង្គមកជួយក្នុងឋានៈដែលយើងជួបអន្តរាយទេពុទ្ធទាំងសារណង្កាមិនិយមន័យបានន័យថាព្យាយាមរៀនយកនៅពាក្យដែលព្រះអង្គរៀនហើយអនុវត្តតាមពាក្យដែលព្រះអង្គរៀនយល់អត់នោះហ្នឹងហ្នឹងហើយធម្មំសារណង្កាមិគឺបានន័យថានឹងព្យាយាមអនុវត្តតាមពធយល់អត់នោះយកពុទ្ធជាទីពឹងគឺយកដើម្បីរៀនយកចំណេះដឹងពីព្រះអង្គដល់ពេលយកពធជាទីពឹងគឺប្រាជ្ញាថាបប្រតិបត្តិតាមពធដល់ពេលសង្ឃំសារណង្កាមិនេះ ព្យាយាមស្ដាប់ឱវាទតាមព្រះសង្ឃមិនមែនធ្វើគ្រូព្រះសង្ឃទេអញ្ចឹងណាញោមមិនមែនចូលទៅធ្វើគ្រូព្រះសង្ឃទេគឺព្រះសង្ឃណែនាំយ៉ាងម៉េចគឺធ្វើតាមញោមគិតមើលសាសនានេះទាំងមូលពុទ្ធសាសនាទាំងមូលពេលដែលព្រះអង្គចិត្តបរិនិព្វានព្រះអង្គប្រគល់ឲ្យនរណាគេគឺភិក្ខុសង្ឃអញ្ចឹងណាញោមអដល់ពេលព្រះសង្ឃណែនាំឲ្យមិនស្ដាប់មិនតាមគិតមិនដែរហ្នឹងអត់ទេអត់ល្អទេអញ្ចឹងណាញោមគឺសារណគមរបស់យើងមិនឈ្មោះថាការកាន់យកទេឈ្មោះថាបានត្រឹមតែជាសូត្រហើយពុទ្ធទាំងសារណង្កឆាមិនឹងក៏ដូចគ្នាដែរយើងយកពុទ្ធជាទីពឹងហើយយើងអត់ខំរៀនយកនៅអ្វីអ្វីពីពុទ្ធតែពុទ្ធចង់រៀនអានឹងឈ្មោះថាយើងសូត្រទៅមាត់យល់អត់ញោមអត់បានជាពុទ្ធទាំងសារណង្កឆាមិពេញលេញទេបនបានហើយប៉ុន្តែអត់ពេញលេញធម្មយ៉ាងសារណង្កឆាមិក៏ដូចគ្នាដែរដល់នៅពធជាទីពឹងគឺសិល5សិល8សិល10កម្មបត្តិ10អីញោមធ្វើតាមអនុវត្តតាមហើយសង្ឃឹងសារណង្កឆាមិដល់នៅប្រសង្ឃជាទីពឹងនោះព្យាយាមស្រាប់ឱវាទតែកាលណាយើងស្រាប់ឱវាទហ្នឹងអ្វីៗគ្រប់យ៉ាងយើងនឹងរីកចម្រើនប្រសង្ឃស្រាប់ប្រសង្ឃគឺមានតែមួយញោមមកវត្តឲ្យចេះគោរពប្រសង្ឃកុំវេស្មើនឹងប្រសង្ឃញោមមកដល់ក៏គោរពចេះថ្វាយបង្គំអន់តនអានឹងចេញមកពីណាចេញមកពីការគឺមានរបស់ប្រសង្ឃអញ្ចឹងណាញោមយល់ហើយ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 